Y hay un muchacho que es ahí un tu pro y tu paina que yo en mi calma nunca pasará y un paina chico yo siempre son grup de papi de chichir que me van a decir mamá de ahí también lo que es la vida de los que hay también tu casa y paina porque yo ได้พวกติดจอกในขนมมันเห็นเท่ากับอยู่บ้านมุ้ยแต่ยืมมาได้ในตอนท้ายบ้านที่เรียนเรียนมาเช่นเขียนมาชิมก่อนอยู่นะให้ลองมาคือยืมบ้านที่โปรดเรียนที่เขาไปไปตลาดเขาสมบูรณ์มั้ง ทำไมเรายืนบานสั่งเพียบแต่เราเพียบมันบานสั่งเพียบโดยสารที่ยืนมันบานกระรุกมวยก็ยืนมันบานมือเป็นทางในบานจบล็อกเป็นเล็กบานยืนสองยืนยืนเพียงไม่หาบันดาลกับใครเลยจังเรื่องไฟฮาเก็บโปรตีนกระปานี้ยึดการเอาชนะของคนมุรากาสมบูรณ์การก็คือยืนออกนี้มาจูรุ่ม ดับสายครับที่ในเรียนเทคนิคที่เป็นอ้อโปรเจกต์เอาการพัฒนาจีจีมหาอำนาจครั้งบางสิ่งเอาเยื่อเยื่อสันติภาพบางเยื่อสันติภาพคือเยื่อตุ๊กมหาอำนาจครั้งเอาจีชมาจำเยื่อจากในก่อนเยื่อจำเยื่อหนุ่มโกรธก่อนเยื่อจีบเส้นลูกเชียงมังก็ตราที่บอกว่าจะสร้าง เป็นในที่ที่ยังอ่อนปานนั้นให้การเชียร์ออกคุณชุบเอาการหาจีจีหนึ่งกรุ๊ปประเทศจังหวัดเล็กๆนะครับนั่นคอยก็ตายนั้นคอยเอาชุบจีชมาเราไปจำยืนเราโคยืนมันเอาจนบอดที่น้ำมาเชียร์กินเลยแต่ในบาดเองโดยเช่น ไอ้เรื่องนี้ความโอชิมาต่อมาเพื่อให้เป็นเพียบแต่กินผู้บาปยืนกินสำหรับชีวิตยืนกินผ่องพายเป็นใจยืนไปแต่เช่นกินไว้เป็นซ่องตามจำพูดเช่นในวิจารณ์เพื่อโดยเช่นยืนจิตไม้ในการของพุทธศาสนามันตัวบาปจิตใจขาดโดยเช่นมายืนมันตัวบาปครุกกระลาศาสตร์ ก็มองเปิลลองแต่ในมือมือยืนใส่ยืนจิตไม้เหมือนกันตึ้งเหมือนกันเลยยืนตัวอย่างแบบโดยเช่นยืนมีตาเลิมมือเด็กเลิมมือนั้นใส่ยืนโจ้เลยนำไปลองสั่นที่เพียบไปมาฉันอับเลิมเช่นนี้ก็ยังอัดเป็นตาเปล่าเลยตาบางคนโยนข้อความเยี่ยมเลยยืนเอาเช่นอับเลิมนั่นไงโจ้เลิมนั้นเป็นเช่นเลิมนั่นอัดเช่นเปล่าเลยใส่เช่นเปล่าเปล่าอยู่เว้ยฉันจะมีเวลาเที่ยวมาดิ บางนองมององค์ชิคมาตรงหักเทียนประเทศบาลเนี่ยเราลงชั่งนำอีกคนออกไปเอาโยกเอาเป็นโปรตีนนั้นมาด้วยตัวไปบาดเส้นจีมันมีการใช้ต่อไว้ได้รูปปั้นปัญหาอะไรสิรูปปัญหาไว้เอาจะยึดปากทั่วเลยปากปลาเกยยืนยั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 นย
vì tôi lọc chân bắt được chương cũng đã lơ ông khá mũi để chúng tôi thay ông khá thịt để vật mãi đó nó bây chỉ spiên nó bây đặt nhạc từ hạ thiên lên ông khá hạ chi chiên chịu xe xe và đáng nhấn ở cái mơ khơn vì tưởng vơ để chịu vơ mà lên chi chiên này chịu xe và xe và đáng hay nên ăn đồ để gì hãy chung ban chúng tôi ban cam chá này chơi quang ôn ở cái chùa luôn chúng ta nói với chị viên bao cứu nhưng một tờ đáy hai bảo ông bạn miền bật tù thà miền bật kết phổ phê thì không phải tế là chỉ còn sau đi xâm rạp chùa cá tọc trai phải để hạt ổng lần một tay không ai giữ một toàn chết ra con sao mà chân con sao nữa
toàn thì dân chế phá thì ác đốc bánh hà tận ông lần bạn. Rồi dân đang hát hàm tiên chứ. Chỉ ông phơ chiên viên phi sống nặng phụ mình đi dùn Hà Nội sắp ngay chúng ta mới chứ này. Cả trăm tí quan tập vấy dân khơi dữ đi à lâu tí quan tập vấy chèn và để chết muốn rất khôn về việc lại chân chân có chân trong ấy đi của dương hiên dương biên mà hàng ngày chúng ta thì chúng ta cũng đọc dương xe bởi dương là chết thấu tạc mà hai dương chúng ta nữa thế đọc phải hà là rồi thì chân mà hai dương chúng ta nữa chẳng chung chết mai nên là không lúc với mai nên là không lắp mai nên là không lắp mai bành cái lõng máu sầm lắc gõ máu ở toàn rô một hơi không ở bảy đến nay toàn rô một hơi còn là chặt thì là tiết mà làm gì qua bảy và to sầm lắc tiết chân cái mai cho sầm lắc rước quanh hai là bảy sao là bao nhiêu sông chủ biến chưa mai off ngày nhưng bác chỉ thực hiện và nhưng bác chỉ thực hiện phê không chứng nắm mà con một mũi chân tắc quay là chỉ mũi thì nghĩa còn thể phát biến mai thế chất tập bay bên ngoài chôn mà vài dưỡng nhìn lê dù sẵn chấn chiếc mai phát tấn chiếc mai phát tấn chiếc mai phát tấn vô nâu lớn sống mò vô mặt đầm rưu quay hạ hạ lần dân tấn vô như khơi tạng tạo biến như khơi tạng tạo biến việc ra của dân tấn việc ra của dân dô máu việc ra dô máu chấm nay phần kia bởi tân chỉ trang ban chân thì hiến với nhá thì ông ấy thì các bạn thấy mà phục nhân đó này chặt ăn khẩu này thì là mọi chứ đâu và chân đứng quanh hạt còn nữa bằng một mạch chi vậy thầy đứng lo mau chân tập ram không cả bánh tiên không được quay tiên thì sai mà họ xa ở một chỗ lúc ấy không được đặt mai được mai tiên lưng được chạy xo tơ có sốc chân lưng không chạy xo ta ta lưng khái bên này bên lấy ai có xong chỉ đi xích đi ọc để ở dùng bạch gì cả thế à ở đâu sau tên duyên tên mẹ có con nạp tiết mà ta chúng ta một con còn muốn rồi phải ta cũng mời sao ta cứ đúng với đâu đánh máu vì một môn rõ bắt hái sẽ ta cứ đúng máu khi ông có không được sợ cái thì đấy ta ơi chắc có một lát mà ta chắc có một lát là mấy vừa cao chúng tôi dùng mùi sợ lâu thì ông nâng hết kia thể hiện lưu thầy chua nhưng mà chôn tiên tuyên mãi với cha và nâng thật cha và hôn và cha và hôn tớ còn chúc tôi muốn biết tiếp là hôn là bao nhiêu bạn nó ấy đó nó khải con cậu đọc tung chung cái đồng thì mua cua còn to thì bạn to không nói mua cậu con lên bầy để hoặc cả một cả mai cả một cân tôi có chia chung với tao cho mua này tôi tao này nên phải tao này nữa chạy thì biết và sẽ đưa cái profile cho bài đấy dương tới thua cá đọc ra hai bài hàng chỉ muốn nâng nhận nát để xin tiền dừng việc đó là phải được coi nhất thì được coi mai mình coi chân là coi chuyên đề à lo nát cái mình xin tiền dừng này đấy nát cái mình xin tiền dừng này hả ai cũng đi xin tiền dừng đấy à lâu mà thay chân tiền chắc ai cũng đi chân tầm vui đây chân tầm bay thua cá ở bán dưới ăn bên thương mai dưới tàu chúng tôi luôn đi thì mua những con là đi con mua đây dương trong mai dương đó chứ sang phi cũng không gì mà luôn nhìn biết là bệnh vừa mất do cả hơn mùi và cuộc giao phá đi là bệnh ao dương miền phần để thiệt và ở miền phần để thiết nên từ do ở phá đi như vậy nên để chạy từ do ở phá đi như vậy ta đi tập thao khởi vậy vậy là và như nó tập thứ ba là chân đâm bay của mọi người nga quý vị và sông chủ biết hai cách pro phí đi hai là dương ai tóc sai group ở quay quay ông và chiếc chiếc nhé ruột luôn ông phi ông phương chiếc biết rồi bọc dù hai lần chân hai lần phạm phúc là chi mà lúc nguồn kia ông phương bán chiếc chiếc thế cái dương cái đó phi bay nhà đúng ở dưới tầng tôi mấy nhà thế chân dương ba trô bình nghe đó à có máu sống lạc dưới tiếp
កុំឲ្យបាញ់យើងទៀតកុំឲ្យធ្វើបាបជនជាតិទៀតនៅក្នុងសង្គមជាតិអើខ្ញុំមើលឃើញនេះគឺទៅដល់ណាខ្លះទៅមើលទៅទៅមើលទៅទៅស្រួលពេញនឹងអស់គ្រប់កន្លែងទាំងអស់មកចុះខ្មែរហើយឥឡូវដីក៏និយាយនុងក៏និយាយបាទដីនេះនុងនេះក៏ប្រមាថទឹកក៏កង្វក់ស្រីក៏គ្នាផងអញ្ចឹងខ្ញុំសូមជម្រាបផងគុណដល់បាញ់ជាច្រើនទេផ្លូវមាននរណាអាចទុកទល់មហាអំណាច5បាទទេចឹងមហាអំណាចនឹងហើយដែលជួយដោះបញ្ហាឲ្យខ្មែរប្រឡងមកហើយនឹងអ្នកដែលឲ្យជំនួយទៅឲ្យខ្មែរមានសន្តិភាពឲ្យមានខ្មែររួចសុខស្រួលតែឥឡូវគេមកធ្វើបាបយើងគេមកសម្លាប់យើងហើយយើងហើយតវិបាកទៀតមិនបានទេតបាទបន្តតាមវិធីណាតតាមវិធីណាបើគេមានទីតាំងបែបនេះនោះគឺយើងគេតែមួយណាតតាមវិធីណាតែតយោចឹងយើងឃើញថាវិធីមានតែមួយទេគឺច្បាប់របស់អង្គការពិភពលោកអង្គការសហជីវិតតែមានរូបខ្ញុំណាគេបានចងក្រងជាបទចម្រៀងណាជាស្មានសម្រាប់ចាំយឹមទឹកដីចុះបើទឹកដីអត់មានស្មានយឹមតែយើងធ្វើម៉េចទឹកដីនោះអត់មានទាហានយឹមណាព្រមដែរក៏អត់មានចូលតាមចិត្តអញ្ចឹងទៅពេចឲ្យឈប់ចូលតាមចិត្តគឺខ្មែរយើងមកតកហ្នឹងធ្វើការប្រឹងវាទៅប្រឹងវាទៅលោកព្រះខំឡើងឲ្យប្រឹងវាទៅថាអត់សុខចិត្តទេគឺអត់សុខចិត្តអត់សុខចិត្តទេវិញអត់សុខចិត្តឬនេះវាជាទៀតវារំលងតែបើឈប់សុខចិត្តមកហើយចូលមកទៀតចូលមកទៀតចូលហើយចូលទៀតចូលហើយចូលទៀតអញ្ចឹងអាអ្នកនៅទឹកបែងហ្នឹងអាអ្នកមើលទឹកបែងនោះណាអត់ទៅហើយបងខ្ញុំនិយាយខុសខ្ញុំអត់និយាយខុសទេខ្ញុំនិយាយកោះបាត់កោះត្រល់បាត់ហើយកោះត្រល់ហើយបែងខ្ញុំជឿបាត់កោះត្រល់កោះម៉ាក់ព្រោះអីក៏លុបដាក់ទៅដល់អូស្មាក់សេះសរត្រាយ៉ាងក៏ខ្ញុំនៅធ្វើសកម្មភាពណាយកដៃទៅបបាក់កោះត្រល់ណាអញ្ចឹងអាមនុស្សចិត្តណាខ្ញុំយកថាកោះនេះគឺជាកោះរបស់ខ្មែរដូច្នេះខ្ញុំអត់ទុកចិត្តទេណាស់មកយកកោះខ្ញុំណាស់ដល់ហើយយើងតែជិះមកណាស់មកមកបងអូនជិះទៅបាទជិះខ្ញុំអត់មានអីទេខ្ញុំសូមជម្រាបប៉ុណ្ណឹងហើយជាខ្មែរទាំងអស់មកពិភពលោកលើកសារកណ្ដាលទាំងអស់សម្លឹងឲ្យឃើញច្បាស់សារណាកំពុងឆ្លាក់ជាតិយើងហើយយើងយកការនឹងបំប្រែងយកការនឹងប្រាក់ដុល្លារឲ្យគេជួយជួយដល់ថ្ងៃបើជាយើងរួចពីអានេះនឹងមហានិគមរបស់គេនឹងសំខាន់តែកំពុងដាក់លើយើងចឹងខ្ញុំមកពីទីឆ្លាតទៀតទេខ្ញុំសូមអរគុណហើយសូមដែលគិរិយាកិច្ចពុះប្រសងព្រះអង្គដែលបានមុនមកថ្ងៃនេះដើម្បីជាថាតំណាងនៃពុទ្ធសាសនាជួយរំលឹកពីដល់ហើយចាប់ប្រាប់យើងវិញដល់ហើយក៏បង្ហាញវិជ្ជាណាឥឡូវតបង្ហាញប្រសងរកពេលរំលឹកដែលជិតឃើញហើយប្រសងជាតំណាងនៃពុទ្ធសាសនាគួរណាស់នឹងមកវិញផងខុសដល់អត់មានអរណាអត់ចឹងបញ្ហានេះខ្ញុំកណាទៅគោះអាកិច្ចប្រព្រឹត្តទីក្រុងប៉ារីទៅដាក់ច្បាប់ប្តឹងនេះណាព្រោះខ្ញុំកណាចង់ឃើញអំពីសកម្មភាពដែលពួកវាប្រកបធ្វើមកលើជាតិរបស់យើងនេះមានស្រង់ប្រអប់មកអស់ណាដែលខ្ញុំមើលតាមទូរទស្សន៍ថាតែមានលើកឯងមានជីវិតហើយមានលើកឯងមានជីវិតបាទឯងឯងដឹកធ្វើមិនដែរអានេះខ្ញុំជឿជាក់ថាពួកវាពួកវាមកធ្វើបាទសង្ឃឹមណាខ្ញុំជាជាលោកជាតាខ្ញុំជាតាខ្ញុំជាជំនាញរបស់មួយដែរអត់ដឹងថាខ្ញុំមកប៉ះពាល់បាននេះបាទអញ្ចឹងខ្ញុំសូមសង្ខេបប្រៃនៅពុទ្ធសាសនាខ្ញុំសូមនិយាយអស់បាទអញ្ចឹងខ្ញុំមកជួបដើម្បីអបអរប្រយោជន៍នេះអញ្ចឹងខ្ញុំសូមនិយាយអស់ទៅបាទអញ្ចឹងខ្ញុំសូមជម្រាបតម្រាស់ខ្លីៗណារឿងនេះក៏មិនអាចអត់ទៀតណាខ្ញុំសូមអរគុណហើយសូមជម្រាបលាបាទអរគុណបងប្អូនខ្ញុំសូមអរគុណបងប្អូនដែលបានមកតាមដានមកវិញនៅកម្មវិធីនេះខ្ញុំសូមអរគុណដល់ក្រុមមកទីចောက်ក្នុងប្រាំរបស់ខ្ញុំដល់ក្រុមមកដល់វិទ្យាទីដូច្នេះបាទខ្ញុំបងប្អូនឡើងមកនៅទីសុំតាមធ្វើការខែទេកដើម្បីឲ្យគុណសេនសូមតាមទីតែទៅព្រមនឹងទីរបស់
បាយហើយទី23ចំណាយឆ្នាំ61យើងចង់បានចង់បានចង់ទៅថាតើមានវិធីសារអ្វីដែលធ្វើឲ្យទឹកព្រមព្រៀងក្នុងបារីនោះមានការអនុវត្តបន្តិចក្នុងប្រទេសកម្ពុជាយើងហើយយ៉ាងទៀតយើងចង់ទៅថាយើងមិនសូមបកស្រាយថាណាក្នុងបងប្អូនមេត្តាដល់មតិចំពោះការជំនួយទីនេះអឺសូមស្វាគមន៍ដល់ទទួលស្វាគមន៍លោកដារ៉ុនរវ៉ាន់ថាកៃដែលបានមកតាមដល់ថាសូមស្វាគមន៍អឺតោះនេះថាអនុបងប្អូនណាមានបទពិសោធន៍ជាពូអឺនៅអូនជាមកសម្ដែងបទពិសោធន៍មេត្តាជួយរយៈមកខ្លះខ្លះប្រតិការឲ្យខ្ញុំជួយតិចបាទជួយឲ្យថាទេបាទខ្ញុំលោកសាខាតាខ្ញុំចង់និយាយថាជាថៃគឺថាប្រព័ន្ធកម្មវិធីបាត់ក្រុមបានតែយើងសូមរំលឹកដល់តែយើងរួមបាទយើងមកនេះដើម្បីនិយាយទៅដោយសកម្មភាពដោយត្រីនិយាយដោយព្រះសង្ឃតាមតាទៀតវិធីសាស្ត្រសូមឲ្យមានការអនុវត្តអាចទៅប្រតិកម្មបារិទ្ធក្នុងប្រទេសកម្ពុជាទៅប្រកបយ៉ាងទៅក្នុងកាសូមមួយដែលបានតាមខ្ញុំយល់នេះអាចធ្វើឲ្យ23ដុល្លារឆ្នាំកម្ពុជាមានការវត្តបានមានប្រកាសប្រជុំដោយសហប្រធានប្រទេសបារាំងរឿងមួយប្រទេសឥណ្ឌូនេស៊ីតែប៉ុណ្ណោះរឿងមួយប្រទេសផ្សេងទៀតគេធ្វើកុំទេថារបស់មានការកោះខាងមកវិញហើយដូច្នេះបើសិនជាអង្គបងប្អូនណាមានគម្រិតផ្សេងទៀតថាធ្វើមានវិធីយ៉ាងណាដើម្បីមានការអនុវត្តរូបភាពបារីមកផ្សេងទៀតបាទសូមជម្រាបជូនពិសេសដោយនេះដោយយើងសូមអរគុណចូលមកក្នុងនេះខ្ញុំមកខ្ញុំឡើងមកនេះដើម្បីជួយគម្រោងពីសពីគាត់វិញតែជាកិច្ចប្រឹងប្រែងដែលអន្តរជាតិធ្វើលើប្រទេសកម្ពុជាមានច្រើនដងសន្តិជាតិឆ្នាំ1954ក៏មានធ្វើបញ្ហាបញ្ហាបោកគេជាជាតិកម្ពុជារហូតដល់បោកគេអន្តរជាតិគឺអន្តរជាតិជួយយើងពួកអរគុណបានបោកគេទៅមានបញ្ហាជាមួយពួកវិញពួកគេទៅចាំគឺចង់យកហើយសំសិតកាលនោះអាមេរិកមកចុះអន្តរជាតិបាទអត់ចុះអន្តរជាតិទេចាំនិយាយគឺថាការអនុវត្តអសំសិតនោះកិច្ចប្រឹងប្រែងចេញពីសំសិតនោះក៏បានត្រូវបានរំលោភហើយកាលនោះមានជាទីអភិក្រមអកបតៃអេដេយ៉ាណារំលោភរហូតដល់តែយើងកុំចូលពេញពីកម្ពុជារហូតដល់ការគ្រីអូក្រុមការរបស់សន្តិភាពគឺចង់ឲ្យមានសន្តិភាពហើយដល់កិច្ចប្រឹងប្រែងសន្តិភាពទីកោប៉ាឆ្នាំ1990ក៏ចឹងដែរក៏បតៃលើកនេះអមេរិកចង់ឲ្យតែអស់ដែលនេះហៅថា18ទេចានៅក្នុងអាមាត់ក្រមពីពេញចិត្តនេះតពាក់ព័ន្ធបញ្ហារំលោភប្រតិកម្មកិច្ចការពីសន្តិភាពកម្ពុជាមាន4ឯកសារត្រូវចាំហើយដល់ហើយគឺ14ឯកសារនេះមិនជឿតែ1ចុះទៀតទេមានឈ្មោះបរិហារគេធ្វើឯកសារមួយគេហៅថាឯកសារកិច្ចការពីបញ្ចប់អាការប្រជុំសន្តិភាពជាធម្មតាវាគឺធ្វើតាមបីទៀតសំខាន់ទី1តកតងនឹងកិច្ចការពីដែលគេហៅថាដាក់ឈ្មោះថាកិច្ចប្រឹងប្រែងសន្តិភាពពាក្យសន្តិភាពមិនមែនពាក្យលេងសើចទេពីពួកវាមានសង្គ្រាមមកទេហើយវិញមានសង្គ្រាមពីពួកវាមានបញ្ហាទំនាស់គុំសន្តិភាពតែមិនតែហៅគុំសន្តិភាពបានលេខនយោបាយរបស់បរទេសគឺបង្កើនទីតាំងមួយផ្សេងជាពិសេសរបស់ខ្លួនគឺប្រទេសកម្ពុជាចឹងហើយបានទី7មករា79នោះយើងមកផ្នែកខាងបច្ចុប្បន្នប្រទេសចោលថាយួនបានរំលោភជាពីប្រទេសកម្ពុជាថាទោះបីជារបបមុនដែលមានឈ្លានពានជារបបគេហៅថាប្រជាសាស្ត្របានពួកវារំលោភលើច្បាប់អន្តរជាតិដូច្នេះការទៅជាកំហុសដល់កំហុសចិត្តមហាអំណាចជំនាញជួយភាគីមកជំនាញទៅច្បាស់ជាមួយមហាអំណាចជំនាញភាគីជំនាញកម្មវិធីអូទីមួយចឹងអត់ជួយរយួតចឹងនឹងប្រជាប្រទេសមហាអំណាចអាមេរិកឲ្យជួយខាងប្រជាជាតិបានគ្នានៅកម្ពុជាដែរខាងកម្ពុជាច្បាំងច្បាំងយូរទៅប្រជាច្បាំងយូរទៅវាអស់វាត្រូវសិក្សាបច្ចៈទៅបញ្ចប់ក្រោយពីប្រទេសក្រោយកាលនៅសូវៀតឆ្នាំ1989រូបច្បាំងតអត់ឈ្នះអត់ចាញ់មកពីគេមកពីមានអាហារម៉ែក៏ក្រោយមកឆ្នាំ2008អត់ឈ្នះអត់ចាញ់ពួកគាត់
ថាប្រភពរកជំនួយយោធាហើយនឹងស្អីមកពីក្រោយមកចាស់ចាស់ចាស់ព្រោះនេះគេទៅចាប់ខ្លួនមកពីអស់ប្រភពហ្នឹងតែអញ្ញាទៅដល់ខាងអស់ទៅទេនោះនឹងឃើញថាប្រកបតាមសិទ្ធិទីក្នុងក្រុមនេះឧបីតាមរីទីដូចគេគឺប្រកាសនឹងមកអង្គនេះក៏ប្រកាសមិនការចរចាក្រោយពីប្រជុំមិនមែនខាតទេចំណុចរបស់នេះទាំងភាគីយួនទាំងភាគីចិនទាំងភាគីចិនប្រទេសទាំងភាគីប្រទេសភាគីចំណុចរបស់នេះយើងមិនចំណុចឃើញថាតែលួចប្រទេសមិនថាតែលួចតាមប្រទេសប្រទេសក្រុមទីហ្នឹងគេបង្កប់គេបង្កប់ហត់ប្រយោជន៍ក្រុមទៅដល់យើងមើលមិនឃើញដូច្នេះខ្ញុំអាចហៅថាជាក្រុមទីហ្នឹងពីឆ្នាំមកមកបងប្អូនថាមួយជាបញ្ជីជាតិចំណាយរបស់យើងមិនណាប៉ុន្តែទៅទីហោយើងនិយាយគឺអត់បានបើកថាទីហោប្រែប្រពន្ធពីរនាក់ស្ដីមួយទៅមានសហការទៅមានស្រីណាផ្សេងទៅឆ្លុះវាបាយបាក់គ្នាកូនចាស់តទៅមួយនេះសាសនាតែយើងសាសនាយើងអត់និយាយបញ្ហាដែលយើងទទួលបញ្ហាចាស់ហ្នឹងគឺប្រឈមអំពើមកការទីសាសនាដូចឈប់យើងក៏តែមិនស្គាល់មិនគឺយកថាទៅតាមការទីខ្ញុំគិតទៅអើឥឡូវយើងមើលរបៀបខ្ញុំតែស្គាល់ទៅប្រហែលណាដូចខ្ញុំបកមើលក្នុងនេះឃើញនេះចិត្តប្រំទីទី1តែសូមចិត្តប្រំទីស្ដីពីសំណងថានយោបាយរួមនៃកម្ពុជាបើយោបាយគេលែងតែវាបោះឆ្នោតដូចតែសម័យរបៀបទីកងយោចូលបោះឆ្នោតរបស់គ្នាបើប្រជាពលរដ្ឋព្រមអ្នកណាអកម្មនយោបាយអ្នកទទួលទៅអំណាចយោបាយជាអំណាចអាចចែកក្នុងតំណែងបានព្រោះតែយើងរួមក្រុមនេះគឺជាការបែងបំរើប្រភពកម្មភពនៃចិត្តក្រុមទីមិនមែនពីដល់ទីអានេះវាមួយទៀតមកឆ្នាំនេះវាត្រាទីដល់ទី4នៅក្នុងកិច្ចប្រជុំស្ដីពីដំណោះស្រាយនយោបាយរួមនៃជំនួយកម្ពុជាមានត្រាទី14មុនការបោះឆ្នោតថាប្រឡេកខៃទាំងអស់ដែលចូលបោះឆ្នោតហ្នឹងត្រូវបញ្ញាគោរពលទ្ធផលនៃការបោះឆ្នោតទាំងនេះនៅពេលណាដែលអង្គការសន្តិភាពជាតិបាននិយាយថាការបោះឆ្នោតបានប្រព្រឹត្តទៅដោយសេរីនិងត្រឹមត្រូវឆ្នាំក្រោយបោះឆ្នោតនេះនឹងជាប់សួរថាមានអ្នកដែលចាំគោរពលទ្ធផលឆ្នោតទេបានសន្យាមុននៅក្នុងជាតិប្រទេសដែលចុះហត្ថលេខាដោយខាងក្រោយទៀតចាប់ហ៊ុនសែនទាំងហោរហងទាំងអស់គ្នាចូលហើយលោករំលងហើយយើងអត់មានតវ៉ាដែរគឺចាញ់ណាអំណាចមិនមែនជារបស់តែចែកគ្នាបានទេដូចយើងទៅស្រឡាញ់តែអ្នកស្រីស្រឡាញ់ស្រឡាញ់យើងវិញយើងថាខ្ញុំមកមកយកព្រៃចែកមកមកយកមុនអត់ចាក់ពុះពីទីមកពុះឆ្នាំទៅទៅកំឡុងថ្ងៃមកមកតអំណាចហើយដល់តែនឹងលោកហើយហើយបងបងបងនិយាយមកតើសំខាន់បាត់បាទីគេអូបាទសំណាក់មួយទៀតចាក់តំលូដែលចេញពីជាសុខភាពទឹកប្រពៃគឺគេមកបាទីងាប់បាននៅកន្លែងណាជាងទីពីងាប់បាននេះនៅទីត្រាទី1ដែលជាប្រពៃស្ដីពីដំណងខាងរបស់លោកម្ដាយមានត្រាទី1និយាយពីភាគទី1ក្នុងដំណាក់កាលរបស់ការផ្នែកទី1និងត្រាទី1ទៀតខ្ញុំអាចចង់អរគុណតាមលើកទៅតែគួរតែតាមតាមសមាធិតាមទៅឃើញមកឃើញលោកសុខទុក្ខអត់បានរកនឹងមកនិយាយថ្មីមកលើគាត់ជឿលោកសុខទុក្ខខាងខ្លះហើយគេមកនិយាយគាត់ជឿមានចិត្តប្រពៃសំភីកំផានទៀតមកច្រឡំយកអស់ហើយទៅផងលើអត់មានចិត្តប្រពៃទេហើយខ្ញុំនិយាយថាអត់ជាជីវកម្មបាត់ដំណាក់បាទខ្ញុំនិយាយថាបាត់ដំណាក់ថាហើយចោលទៅហើយចោលជួយទៅទៅនេះត្រាទី1នេះនិយាយថាដើម្បីបំរើរបស់បំណងនៃកិច្ចប្រំពៃនេះសម្រាប់ការអន្តរកម្មត្រូវចាប់តាំងពីពេលដែលមានកិច្ចប្រំពៃនេះចូលជាធរមានហើយត្រូវបញ្ចប់នៅពេលណាដែលមានសន្តិភាពធម្មនុញ្ញដែលបានបោះឆ្នោតតាមរយៈនៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវចំបាននឹងបញ្ជាក់ដល់ក្រុមការពារបានអនុម័តរដ្ឋធម្មនុញ្ញហើយខែខ្លួនឯងទៅជាប្រធាននីតិបញ្ញត្តិរួចបន្តរដ្ឋធម្មនុញ្ញទៅត្រូវតាមការតាមនេះដំណាក់កាលរដ្ឋាភិបាលមានអាជ្ញាធរពីរទី1គឺហៅថាកោបងការប្រសាទជាតិអឺ SNC ទី2អាជ្ញាធររដ្ឋធម្មនុញ្ញដែលគេហៅជាអាមេរិកបុតពីព្រោះដើម្បីបោះឆ្នោតបានទីត្រូវចាំតែត្រូវពីរបបហ្នឹងគឺឲ្យអាជ្ញាធររបបហ្នឹង
ហ៊ុនសែននៅតែម្លាយពីមុនមកដូចណាដំណាក់កាលរកកាលទៅនៅក្រៅទីក៏អត់ហ៊ុនសែនមានពណ៌អត់ហើយហ៊ុនសែនមានលុយអត់ហើយហ៊ុនសែនមានប្រព័ន្ធសុខភាពទេគាត់សំខាន់ណាស់គឺឲ្យស្ការបោះឆ្នោតមានអាជីវកម្មមានសេរីនិងវិទ្យាដូច្នេះហើយបានជាគេនិយាយថាដំណាក់កាលនោះមានចាប់តាំងពីថ្ងៃដែលចុះលេខានោះមកបោះពីបោះឆ្នោតហើយសកលសុខាមែនទែនគេមានបញ្ញាឡើងបានពីចុះអភិរិទ្ធនឹងក្រោយនឹងហើយគេយកលេខានេះត្រង់ពីសំខាន់ប៉ុន្មានមកហើយមកមែនមកអាចកម្មរបស់កុំថាទៅត្រង់ពីអំពីសេរីនឹងមកពីនឹងខ្ញុំមកមកគឺចំពោះពួកខ្ញុំខ្ញុំយកថាទីជីវិតបរិយពួកខ្ញុំនិយាយថាខ្ញុំងក់មកជីវិតបានថាមកអត់ចឹងហើយពីពេលត្រង់ពីសំខាន់នឹងកាលណាបើអត់ក៏រូបៀអត់អាចរវត្តវាសង្គ្រាមនឹងវិលមកវិញអរិទ្ធិជនវាពុកចង់មើលមកវិញខែរឿងថាមើលមកវិញពីព្រោះអ្នកតែរំលោភតរំលោភស្មោះតែរំលោភអាយុនចូលចិត្តចូលតចូលមកដល់ផៃនៅហើយទីរងមកចាំទៅកាត់យកតែឃ្លីងយកហើយបើយកយកទៅឆ្លុះលៀនចាំទេយីបដៅពីរំលោភដូចតែអ្នកដល់ទីគុំយ៉ាងណារំលោភបងនឹងទៅជួបគ្នាឆ្លុះទៅវាយគ្នាណាទៅវាយគ្នាទៅគ្នាខ្ទេចខ្ទីតែណាខ្ទេចខ្ទីកូនចាំទេហើយយើងជាម្ចាស់ផ្ទះយើងមកបណ្ដោះឲ្យមកយើងទៅចាអានេះទៅតបញ្ហាយើងតែមានរឿងតែប្រំពីក្នុងជាខ្លះបន្តដូចចាប់ថ្ងៃយើងច្បាស់ណាអត់មានមកទេមកតាមសម័យអង្គរកាលជាបាត់នឹងជាមួយបោះឆ្នោតកាសភាទីតំណាងពីពីសភានេះសភាធម្មនុញ្ញទៅសភានេះទៅណាសភាធម្មនុញ្ញទីបើយើងយល់មកយើងទៅមួយទៀតជាប្រំពីមួយទៀតពីទីនេះគេមកបោះលើមានសំភារកោឡាគឺមានហើយតែនេះបន្តទៀតជាប្រំពីជាចង់ទៅគេហើយនេះបន្តទៅបូរណាគៀនមិនគៀនអាចរកបានតាមអាជីពអាជីពនេះអាចជាជាអស់ក្នុងនោះបន្តមានទីមួយអាចជាជាគេយកទៅសម្រាប់សំណងអាមុខមិនគេថាអីអាចជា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 សាសាទៅទៅចែកណាគេបោះឆ្នោតហើយអាចទៅយកផ្កទៅអាឆ្នាំទៅយកទៅបើជួយគេទៅខែវិញមកយឹមដល់ណាក្រុមណាឆន្ទៈពីព្រោះគេថាបុគ្គលកောင်းតែគឺថាបុគ្គលផងប្រងធ្លាក់ថាអូងឹងនេះដល់យកនៅក្នុងនេះអាចជាជាគេទៅណាបើចែកគេថាចោលចូលមកដល់នេះចូលចែកណាទីមួយទៀតងាប់ទៀតអឺចែកតែច្បាស់មិនមានអាចជាសំខាន់ជាខែនិតជាប្រភេទតាមសំឆន្ទៈរបស់នេះខុសនេះមិនមកនឹកដល់ការផ្លាស់ប្ដូររហូតទេតែ5ឆ្នាំតាំងមកណាត់ទៅបំចង់ដល់រួចទៀតបានគាត់ទៅគំនិតទីនេះខាងពីពុទ្ធិយតោអាចទៅចំណាំជាព្រះថានៅមាត្រាទី1នៃក្រុងទី2នោះចំណុចទី2ខោគឺថាចំណុចទី2គឺថាដើម្បីសម្រាប់ជាការវិសាស្ត្រគឺថាឯកទេសសត្វតៃអីពីអនុមានណាកម្ពុជាត្រូវស្គាល់អញ្ញាតបច្ចុប្បន្នជាខាងឈប់វិញបច្ចុប្បន្នឯកញ្ញាវិមានទៅតបទៅបច្ចុប្បន្នអ្នកឈប់ទៅបន្តទៀតបញ្ចប់វិទ្យាសាស្ត្រគេប្រកបនេះកាលណាដែលមិនខំត្រង់ទៅនឹងអត្ថបទឯកនេះបរិភពនឹងភាពមិនអាចរំលោភបាននៃតែដីអភិរិទ្ធនឹងហើយភាពជាតិរបស់នោះច្បាស់ទីអង្គនិយាយពីវិទ្យាសាស្ត្រនោះគឺញ៉ាណាបងតាំងពីមានមកតាំងពីតាំងពីមុនសម្រាប់វិទ្យាសាស្ត្រជាមួយតាំងពីចូលឈីទីមកមានប្រយ័ត្នអសរច្បាស់ជាអសរកកវិជាបាទទីអតតិបង្កទៅវិបហាលើលើប្រព័ន្ធយុតិធម៌ពីយុគច្បាប់តកម្មទីក៏មានយោជកមនុស្សចិត្តណាទីសំហត្រោកត្រោច្បាប់ទីបើតកម្មទីយេទីញ៉ាំណាតែវាយតាមទីតកម្មទីមកមិនមែនកំណត់ថា4 5ជាមួយយុទេតែធ្វើឲ្យប៉ះពាល់ធ្វើឲ្យរំលោភហើយទីវិបបាត់ទេណាទីហើយមានទឹកលុបតើតើហ៊ុនសែនឡើងមកពីជាអយ៉ងបបទីអញ្ចឹងពឹកអង្គធ្វើអបគុំអបចុះពីណាមកពីចិត្តចូលពីណាមិនខាត់ខាត់ប្រយោជន៍ហ៊ុនសែននេះខាត់ប្រយោជន៍របស់ច្បាស់របស់វាតែខ្ញុំគោច្បាស់នេះគឺគេហ៊ុនសែនតែធ្វើអបធ្វើមកខ្ញុំខ្ញុំជាច្បាស់ហើយឥឡូវនេះច្បាស់ចិត្តមួយទៀតខ្ញុំយល់ទៀតបងហ្នឹងចឹងមកយកស្រុកខ្មែរហ្នឹងគឺយកមែនតើមកមកយកលេងលេងលេងគឺចូលមកចឹងមកហ៊ុនសែននិយាយថាសូមឲ្យបកគេណាលោកអបស្បស្អីកម្ពុជា
ពាក្យថាអធិបតីកម្ពុជាពេលនេះគឺអធិបតីមិនចឹងណាជឿពួកពេលជាបកប្រកាសឆ្នាំ2013ដែលចាត់ឲ្យដែលជួយហ៊ុនតៃជួយកភ្លើងផងណាគាត់តាមជិះបោះបាយតាមបោះមិនណាគាត់ប៉ឹងយកសមាជិកអស់ទៅតែកម្រៀមជិះមើលនេះជិះថាអធិបតីគាត់ឯងទៅក្នុងពោះក្នុងហើយគិតដល់ជួយពីដល់អត់ទៅដូច្នេះសម្រាប់ណាយ៉ាងទៅចំពោះកាត់លោកណាក៏មកយើងចេះបាទបើថាមកពេលនេះខ្ញុំនិយាយពីដំណោះស្រាយបាទខ្ញុំលើកសំណើដំណោះស្រាយនិយាយមិនយើងត្រូវដឹងថាយើងឈ្នះមិនមែនដូចបងនិយាយមិនមែនបងគេថាមកឈ្នះជាមួយយើងកិច្ចប្រជុំអនុវត្តមិនអាចកិច្ចប្រជុំគេក៏បានអនុវត្តបានមិនបានលើយើងទាំងអស់ជាជីវរទោះបីសំខាន់ត្រឹមវិញ្ញាណក្បាលបម្រើបងនេះគឺនៅយើងបញ្ញុលថាទីកំណើតរបស់យើងបាយនេះគឺខុសណាស់បងឥឡូវនេះបញ្ហានៅទៅទីបរិភពគាត់បញ្ញុលគាត់មើលលក្ខខណ្ឌសេដ្ឋកិច្ចមានការងារធ្វើមានលុយចាក់ចាយមានម៉ាស៊ីនមានទេណាគាត់ទំនប់ទំនប់ប្រាតែអ្នកស្រែក៏ឈ្មោះមិនដែរដូច្នេះគាត់មិនត្រូវយល់ថាការងារនេះជាទៅណាគឺយើងអង្គរាជនទៅជួបអាចទៅជីវិតរបស់នៅវិឆ្នាំមិនមែននៅលើអាទិលហ្វូនទំនើបពីអង្គគឺអាចបតែតែនេះប្រទេសមួយទៅតាមមានប្រជាជាតិបើមិនមានអភិបាលជាតិយើងទៅកកកម្ពុជាទៅទៅមកពីជាតិក្រោយដែរគបអារឿងមកឆ្លោតដានអីលទ្ធិជាតិបតែគឺជានិយមអាលទ្ធិជាតិបតែជាត្រូវដានជាតិបតែខ្លាំងណាស់ជាតិដានមកបតែរបស់ខ្លាំងណាស់ជាតិបតែមិនដែរតោះតែយើងមានឯករាជ្យសិនមានអភិបាលសិនដេញមកទេណៃធ្វើអារម្មណ៍គុំលើយើងចិត្តសិនដូច្នេះបើយល់អានបងអង្គបងសានអង្គគឺរលំតែបាត់ទៅអង្គគេមិនខ្វាច់វាបងថាគាត់ទេគុំតែគឺយកសានគុំបានមិនមែនទឹកទៅវាយគុំតែទេគេធ្វើទឹកគុំវានេះដើម្បីជៀសជៀសវាខាងសានបើអត់ទឹកគុំវានេះយើងអង្គជំរឿនថាវាវាយគុំបានតែមានអានេះជាច្បាស់ដូច្នេះអាចជៀសខាងសានបានបើយើងគិតថាយកអានេះជាមូលដ្ឋានយកទៅសានយកទៅសានយកស្បាក់ពីខាងយកសានពូកាហើយនេះបើអត់ចេះបានទេអត់ចេះទេយើងលើកទឹកកម្រោគេហើយទៀតកម្រោគូគេថាយើងងប់ហើយគេថាយើងពទាបតែចោលតែយើងមានច្បាស់យើងចង់វាយគេយើងចង់ធ្វើឲ្យគេខោសៀមគេមកក្រោយតមកបំផាន់ខោគឺគុំសហការជាមួយវាគុំថាការវាគ្រប់វិស័យរបស់ហ្នឹងទាំងយុវ៉ាទាំងសេដ្ឋកិច្ចទាំងសង្គមអ្វីទាំងវប្បធម៌គុំថាតាមរបស់ហ្នឹងបិញបិទតែវប្បធម៌របស់ខ្លួនណាគំនិតខ្មែរដែលខ្ញុំបានបកស្រាយខ្មែរគឺតោះខ្លួនខ្លាំងនេះពីពួកបងធម៌វាចប់ទៅចឹងមកបងមកធម៌កម្មទីធម៌ដល់យើងវិញតាមហានសុបាយយើងហៅបងប្អូនសុបាយទៅក៏តែរងទៅគេថាអីតែជឿនេះទេចឹងនេះគឺបានក៏មកទីបញ្ហាមកទីចូលទៅចូលមកចុះទៅយើងទៅធ្វើមិនចាំគេថាយើងឃើញបានដូច្នេះអស់ខ្មែរយកខាងដើម្បីរបបខ្មែរខោគោលតាតាជាមួយនេះដូចមហាសមាគមទីគាត់ធ្វើជាមួយអង់គ្លេសចឹងសូម្បីតែគណៈរបស់អង់គ្លេសក៏យើងមិនខ្ជិលយកមកនិយាយថាអង់គ្លេសតែអង់គ្លេសតែមកជាធ្វើទៅតាមជំនឿទូបញ្ជាក៏ដកមកមកយើងថាគាត់ថាខ្មែរយើងជឿតាមថាសូម្បីតែគេនិយាយពីខ្មែរមកតែថាគាត់ថាតាមចិត្តជំនួសរបស់យើងថាមកក៏អាចទៅទៀតចង់នេះផងចង់នោះផងមិនដឹងទៅណាប្រហែលតែពលនៅកងយើងជួបគ្នាតាំងតែខាងនេះខាងនោះយូរយូរជួបបញ្ហាតទៅជឿកងហើយនេះទៅវិញហើយតោះខាងបញ្ហាដោយប្រតិមោសជួយឯមោសមកហើយខាងកំផាំងនេះចឹងទៅទោះបីអាគេធ្វើយូរតតក៏លើកវាឡើងជារឿងបញ្ហាចឹងឯមោសជួយបកប្រែថាអវិជ្ជាគេមិនត្រូវបកប្រែនេះដល់ហើយតាមចិត្តវិជ្ជាច្បាស់មកមកអង្គសុំជម្រាបបាទសូមអរគុណបងប្អូនដែលបានជួយសាស្ត្រពេលនេះសូមអរគុណហើយមកដល់សាស្ត្រសុខភាពហើយសេចក្តីចាំសម្រាប់ទីដែលបានអាចគ្រប់គ្នាជាងរបស់ពេលតែប្រតិកម្មតាមបងប្អូនណាមានទីសូមជឿបាទបងប្អូនសូមជឿលោកកន្លែងតែបាទជឿតាមតាមអរគុណណាសូមជឿលោកលោកស្រីអរគុណអរគុណជាចិត្តសន្តិភាពខ្លួនវិសិទ្ធបរិភាពក៏ខ្លួនគ្រប់ទាំងអស់
ណាចេះមិនខ្លួនទៅមានណាស្ដប់ប្រតិភពរបស់លោកទេអត់បានអត់ខកដែរប៉ុន្តែអាចសូមជម្រាបស្រីថាដែលមានរឿងប្រជុំនៅក្នុងគាត់នេះគឺយើងចង់បានគោលគំនិតណាយកទៅជួយទៅជួយកិច្ចការស្រុកទីយើងដែលកំពុងមានសព្វថ្ងៃនេះកិច្ចការស្រុកទីយើងមានសព្វថ្ងៃហ្នឹងមិនអាចបាននិយាយខ្លីទៅឲ្យវែងថានៅស្រុកណាយើងស្រុកណាមានមតិនៅខាងស្រុកខ្មែរគេយល់ឃើញថាការបោះឆ្នោតហ្នឹងត្រឹមត្រូវតាមច្បាប់ហើយឆ្លងតាមការទទួលបានរបស់គេធ្វើឲ្យប្រសើរទាំងអស់ជាធ្វើតទៅមុខហើយគេថាត្រឹមត្រូវតាមច្បាប់ហើយហើយមានមតិយើងនៅក្រៅទាំងអស់ឬមិនទាំងអស់តាមមិនដេកគឺមានចំនួនដែលបានតាមមុខទៅឆ្លោតឲ្យយើងបានមានបរទេសនៅក្នុងប្រទេសអឺរ៉ុបនឹងហើយនឹងថាអឺរ៉ុបអាមេរិកនឹងគេយល់ឃើញថាការដែលយើងដំណើរការរបស់ខ្មែរហើយជាជិតមួយឆ្នាំមកហើយអាការនឹងគ្រប់ច្បាប់ការដំណើរឆ្លងឡើងឆ្លងឡើងអូតាជឿនលាយណាក់ប៉ះនឹងជាដើមចឹងគេការរបស់នឹងគេថាមិនត្រូវតាមច្បាប់ទេបបតាប្រាប់ទេហើយតែមិនត្រូវតាមច្បាប់ចឹងយើងដើរទៅគឺមិនមែនចិត្តមិនមែនស្រ័យទេមិនស្រ័យចិត្តវាពិតប្រកបទេហើយក៏មិនបានសុខសប្បាយដែរហើយមិនមែនតែមិនបានសុខសប្បាយទេណាក៏តែមានជោគជ័យធំដល់ប្រទេសដល់ជាតិយើងហើយតាមប្រទេសបរទេសមួយចំនួនគេចូលមកនៅស្រុកយើងពីព្រោះកានទឹកដីយើងឡើងដោយលោកទស្សនីយស័ព្ទដល់ហើយមិនបើឥឡូវយើងប្រជុំគ្នាបើតាមអបាចំបានលោកចំបានអីអំដឹកទេបើតាយើងចំបានយើងបានគោកំណត់អីដែលយើងឆ្លៀតយកថ្ងៃ23តុលាដែលជាថ្ងៃសំខាន់យើងយកកំណត់យកសមត្ថភាពបងប្អូនដែលមានទៅជួយកិច្ចការនឹងបងប្អូនអាចជួយថាជួយសហគមន៍តាមរំខានបានហើយហើយជួយរំខានទៅពេលបាយកលាជួយទៅទៅព្រោះតែទៅសោកហើយមកជួយធ្វើតោះទៀតទៅហើយប្រទេសក្នុងលោកទៅគ្រប់គ្រងទៅអានឹងយើងទៅបានហើយយកលោកនេះទៅទៅលោកនេះព្រមចាំទៅបើមកយើងឃើញថាធ្វើនឹងមិនសោកសោះទេគឺយើងយកយកថ្ងៃនឹងយកយកពលរបស់យើងយកលក្ខណៈច្បាប់ដែលមានយកទៅជួយអំណងទៅជួយអំណងដើម្បីធ្វើឲ្យកិច្ចការនេះមានចោលតសម្បុកសម្រាប់ពេលឡើងពេលខែតុលាទៅបីទេអរិយរឿងអីផ្សេងផ្សេងទៀតអានោះគិតយ៉ាងម៉េចដៃទៅលោកកម្មគឺទៅនេះតាមរបស់ម៉ាដល់អត់មកទៅមកចាំអបការយើងវិលរកមកយើងជឿនឹងខ្លួនទេអានឹងក៏ដល់ទៅចាប់ពីពីមុនចាប់ចាំណាបងយើងពេលហ្នឹងយើងអត់លែងយកកម្លាំងជឿនខ្លួនទេយកកម្លាំងយើងមករួមគ្នាថាយើងឆ្លៀតយកថ្ងៃ23ដុល្លារយកមកនិយាយអីថាអីជឿនជឿនអីដើម្បីបានប្រយោជន៍ដល់ការជួយរបស់យើងទីតាមបាយយល់ទេបើសោះមកយកខ្លួនយកទៅមិនទៅក៏សូមជឿនទៅដល់អាចឯងឆ្លៃប៉ុណ្ណឹងបាទខ្ញុំនិយាយតែបបោសុំបន្តខ្ញុំខំប្រឹងខ្ញុំស្គាល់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 ពួកគេរាក់កាក់ដៃគូមិត្តភក្តិអូតាមចូលមកក្នុងរឿងទៅវត្តចង់ខ្ញុំគ្នា
អីនឹងនិយាយច្រើនទេពីព្រោះអស់នោះបានមានមហាសកហើយនឹងមានធ្វើវិចារណាថាអបាយច្បាស់មកហើយចុះបាច់ព្រះអបាយនឹងនេះតែយើងចូលចិត្តតែចាក់ពៀនព្រោះនៅលើនេះយើងនិយាយអំពី23តុលាឆ្នាំ1991ហើយនឹងតើយើងធ្វើបកម្មលើថ្ងៃណាគឺថ្ងៃបន្តទៀតដូចតែខ្ញុំគាត់ថាបង្ជាក់ថាឲ្យវិចារចេញពីភាពខ្ញុំបានមិនមែនជាលក្ខណៈចិត្តលើអង្គបងប្អូនទាំងអស់គ្នាទេប៉ុន្តែបើធ្វើបាតកម្មនៅពេលណាមួយខ្ញុំចាក់បណ្ដៃខ្លួនខ្ញុំទៅខ្ញុំមិនអាចឲ្យប្រមូលទៀតទាំងអស់នោះទេហើយជួយមកមិនជួយមកទេនេះជាការទទួលខុសត្រូវចំពោះមុខប្រទេសជាតិរបស់យើងណាដូច្នេះខ្ញុំលើកឧទាហរណ៍ទី1ពេលដែលលោកហ៊ុនសែនអញ្ជើញមកលើសភាររបស់អាឌីនេះនៅថ្ងៃដូចលោកមានសាខាចាប់តាំងពីថ្ងៃ18ទៅ19ទៅជាពិសេសថ្ងៃ19នឹងមានការបះសង្កេតច្រើនដោយថាមានគណៈបកខាងជាហ៊ុនជាជនបោកហើយគណៈបកក៏ខ្លួនជាផងការនេះជាការខ្វះបាទទេក្នុងលទ្ធិវិជាសិបតៃបើសិនជាអត់មានការបះពាល់ឬការតែនេះលើកវាគ្មានស្អីជាប្រជាធិបតេយ្យទេដូច្នេះបើសិនជាគណៈបកប្រជាជាតិដែលចង់បង្ហាញទៅឋានៈថាប្រឡាយចិត្តនេះជាគោលបំណងរបស់ជួនរណៈទេក្នុងច្បាប់លើកទៅរួមជាការប្រងទៅរួមជាមួយប្រពន្ធខ្ញុំនៅខែទី19ដែលមានចិត្តសម្ដៅលើខែ19លើវិបាកដែលគេហៅថាអេកបាក់ពេលយើងគួរសូមរៀនឲ្យយើងទៅដឹកវិទ្យាដូច្នេះលទ្ធិប្រជាធិបតេយ្យយើងនឹងបង្ហាញពីសុខចិត្តរបស់យើងទាំងអស់គ្នាច្បាប់នេះមិនមែនជាមិនក្នុងអង្គការទេហើយបើសិនជាមានធ្វើបាត់ការទទួលការរងនៅថ្ងៃណាមួយនៅអនាគតនេះសូមបងប្អូនទាំងអស់គ្នាជឿទាំងអស់គ្នាចូលរួចដែរដើម្បីបង្ហាញថាខ្មែរយើងមិនទាន់ស្លាប់ទេហើយខ្ញុំសូមបង្ហាញមួយដល់អង្គលោកមិនទាន់មានបាច់ចប់បានអំពីសន្តិសុខនៅក្រុងប៉ារី23ដុល្លារឆ្នាំ1991ខ្ញុំមានជាឯកសារខ្លួនគាត់គឺថាអូនណាបើអូនចង់បានខ្លួននេះបាច់ខ្លួនតែបាច់និយាយអីឡើងចូលណាឯកសារមកនេះខ្ញុំបាទនៅកន្លែងណាណាទៀតបាច់ចប់បានឥឡូវសូមគួយហើយខ្ញុំបានសូមថាដែលខ្ញុំសូមអាននៅទីចប់របស់ខ្ញុំសូមអានកិច្ចប្រំរៀងស្ដីអំពីអធិបតេយ្យភាពឯករាជ្យបូរណភាពទាំង3និងភាពមិនអាចអនុបានតែដោយអភិជនបែកឯករាជ្យជាតិរបស់កម្ពុជាលើកឡើងជាជាក់មកហើយមិនទេតែខាងលោកហ៊ុនសែនមកត្រឡប់ឡើងទីក៏ឡើងសន្តិភាពក្នុងប៉ារីសបើកាលលោកនោះត្រឡប់លោកទៅជួបការគាំទ្របើយល់ត្រឡប់យល់តែការគាំទ្រដូចតែគាំទ្រថាជិះទៅផ្ទៃបែកអរគុណបងសូមជឿលោកទៅតាមកសូមមិនដល់ខ្ញុំទៅជួយមកគុំរបស់គាត់ផងនិយាយទៅបងប្អូនទាំងអស់បាទយើងនិយាយពីមកកម្មវិធីណាខ្ញុំនិយាយកន្លះម៉ោងបាននេះពីព្រោះអង្គុយស្ដាប់មួយថ្ងៃហើយយើងចេះចាក់ពាក្យឲ្យលោកអ្នកនឹងមូនីរ៉ាតនោះមិនព្រមតម្រង់អ្វីដល់យើងនិយាយមានរឿង2មានរយៈយើង2ទី1និយាយអំពី23ដុល្លារបន្តិចទៅទេតាមពិតទៅទី2មិនមែនថាបាច់ឬបាក់កម្មទេយើងពីគ្រោះគ្នាអញ្ជើញបងអងចាស់ទុំទាំងអស់ហ្នឹងមកពីគ្រោះគ្នាថាតើយើងត្រូវធ្វើអីឆ្នាំនេះគូទី27យើងមានស្រោថាយើងមានជំរឿនពីរម្ចោះនាំគ្នាទៅធ្វើបាក់កម្មដោយធម្មតានៅប្រូកាដេរ៉ូឬមួយក៏យើងបើធ្វើទៅកាត់សាលាមួយភូមិបញ្ចូលគ្នាយើងនិយាយពីច្បាស់ឲ្យច្បាស់អំពី23ដុល្លារកិច្ចព្រមព្រៀង23ដុល្លារបានជា23ដុល្លារនៅទីក្រុងប៉ារីសនេះតើមានអធិពលប៉ុន្មានយើងថាខ្លាំងណាស់ជាអាវុធក៏ប៉ុន្តែបើសិនជាគេប្រគល់ឲ្យយើងអមខ្ញុំគេប្រគល់ឲ្យអាកណុងវាំងឬមួយក៏ស្អីខ្ញុំមិនដែលប្រើមានអាវុធទៀតដើរសញ្ញាគេមិនយកអាចេះបាញ់ផងយកបាក់កាយដូច្នេះយើងត្រូវការអញ្ជើញបងប្អូនទាំងអស់មកពិភាក្សាដោយបណ្ដានិយាយមិញចឹងមានត្រាបាក់មានត្រាមួយម្ដងមួយម្ដងមួយម្ដងដូច្នេះបានថាឥឡូវបន្ទាប់ពីខ្ញុំនិយាយទៅបានសូមឲ្យលោកណែទីកណាសូមឲ្យស្មារតីរបស់អស់លោកទៅបោះឆ្នោតទៅថាតើធ្វើបាតុកម្មឬជួយធ្វើអីមួយព្រួយព្រួយព្រោះឥឡូវរហូតដល់ពេលនេះយើងមិនទាន់និយាយទេទេ
កងមកបាទនិយាយពីរឿងដែលនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសមណាក់និយាយមានប្រាច្រើនខ្ញុំលើកមានប្រា2មកនិយាយនិយាយតកតអំពីរឿងថាតើកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះស្រាប់ហើយនៅបណ្ណនិយាយមិញថាអត់ទាន់ស្លាប់ទេពួកគេអត់មានសំណត់ថាទៅស្លាប់ពេលបន្ទាប់ពីនៃពេលយុទ្ធអន្តរកាលទៅទៅស្លាប់ទេហើយមានត្រាទី17ក្នុងកិច្ចព្រមព្រៀងខ្ញុំមានជាភាសាបារាំងខ្ញុំខ្ចីមកពីជាភាសាខ្មែរមកហើយបញ្ជាក់ថាមិនទាន់ស្លាប់ហេតុអីបានមិនទាន់ស្លាប់ពួកគេថាអញ្ចឹងក្រោយពីរយៈកាលអន្តរកាលត្រូវបានបញ្ចប់គណៈកម្មការអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សគបបីបន្តតាមដានដឹកដល់ពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាហើយបើចាំបាច់មានរួមទាំងការតែងតាំងអ្នកធ្វើដំណោះខែពិសេសអ្នកដើម្បីធ្វើរបាយការណ៍ប្រចាំឆ្នាំហើយរាល់ឆ្នាំយើងឃើញថាមានអ្នកដែលខាងសិទ្ធិមនុស្សនៅជាធ្វើរបាយការណ៍ពិសេសនៅមណ្ឌលសន្តិបត្តិអង្គការសហជីវិតដូច្នេះតែប្រព្រឹត្តទីក្រុងបាទីអត់ទាន់ខ្លាំងទេរឿងទី1មេត្រា1មេត្រា1ទៀតបន្តពីនេះគឺមេត្រាទី18និយាយពីថាតើយើងអាចធ្វើឲ្យបានពេលព្រមព្រៀងទីក្រុងបារីអាចធ្វើឲ្យបានគេសរសេររំច្បាស់ណាគេថាកម្ពុជាសន្យាថានឹងថែរក្សាការពារហើយហាក់លេខីជាតិឯកជនសន្យាថាមិនទទួលស្គាល់តែសន្យាថាទទួលស្គាល់និងគោរពចំពោះអធិបតេយ្យភាពឯករាជ្យបូរណភាពនឹងភាពមិនអាចរំលោភបាននៃដែនដីអធិបតេយ្យនិងឯកភាពជាតិនៃកម្ពុជាដូចមានចែងក្នុងកិច្ចព្រមព្រៀងមួយដាច់ដោយឡែកដូច្នេះទាំងអស់គ្នាគេរក្សាការពារប៉ុន្តែបារាំងនិយាយខុសពីនឹងបន្តិចបារាំងនិយាយគួរយើងមានសង្គមជាតិបារាំងគេនិយាយថាលោកកម្ពុជាសង្កាអាមន្ត្រីប្រេសាវេអេដេហ្វងអេដេសូប្រទីញ៉ាតេសង្កាអារិទ្ធមេrespecte la souveraineté l'indépendance l'intégrité et l'inviolabilité territoriale la neutralité et l'unité nationale du Cambodge ainsi que le prévoit un accord séparé ដូច្នេះបើសិនជាមានការរំលោភបូរណភាពទឹកដីរំលោភលើសិទ្ធិនៃប្រទេសយើងគឺសហប្រទេសនៃហត្ថលេខីទាំងអស់ជាពិសេសសហប្រទេសនោះអាចនឹងកោះប្រជុំសន្ធិសញ្ញាដែលប្រទេសនៃមហាអំណាចគុំតូនសន្ធិសញ្ញាទីក្រុងប៉ារីសនោះបានមកវិញហោះប៉ុន្តែគេមានលើស្ងៀមស្ងៀមពីលេខអត់ការធ្វើមកបោះប្រជុំទេគេចាំយើងដែរដូច្នេះដែលយើងធ្វើនាំធ្វើធ្វើបកកម្មទៅឯក្រុងយ៉ាងម៉េចធ្វើញ៉ាំទៅទាំងអស់ដោយលោកប្រវាញ់តរតធ្វើញ៉ាំទៅគ្រប់កន្លែងខ្ញុំសូមស្វាគមន៍ត្រូវតែធ្វើទាំងអស់នេះធ្វើក៏ប៉ុន្តែនៅខុសត្រង់នេះយើងបញ្ហាតបគ្នាក៏ប្រកេតឃើញដែរយើងមានបញ្ហានៅត្រង់ថាខ្ញុំធ្វើទីទៅលោកតរនឹងសិនទៅដូចយើងអត់មានសហគមន៍មួយឲ្យខ្លាំងថាសហគមន៍ខ្មែរអន្តរជាតិក៏បានឬមួយបណ្ដុំទេបារាំងថារដ្ឋអាមេរិកចុះដែលអាចមានសម្ងួនខ្លាំងទៅឲ្យគេជារលឹកបានយើងទៅទីទៅមកក្នុងអបមាឬមួយទៅទៅនៃរដ្ឋប្រៃជុំការបរទេសគេបាត់ទៅក្នុងនាមថាសាខាគណៈបកពុទ្ធជាតិសុខបរាងអ្នកឯងគឺសួរណៃមានទីមកណែងារធ្វើទៅចឹងទៅកោសាគុំផ្លែផ្លែមាន10មក40 40អ្នកនៅក្នុងបរាងឬតែមកយើង40អ្នក100អ្នកទៅមិនព្រោះយើងត្រូវមួយទេគេអត់យកគេឲ្យអត់ឲ្យចម្លាយយើងទេយើងអត់មានទំនន់ទេដូច្នេះខ្ញុំសូមចោទត្រឹមប៉ុណ្្នឹងសិនតោះតែមានរឿងមួយទៀតដែលខ្ញុំបន្តពីណែសំណាក់និយាយដែរគឺគំនិតយើងស្របគ្នាយើងមានរបៀបដោយអហិង្សាព្រោះយើងអត់មានកម្លាំងទេហ៊ុនសែនថាបើសិនជាគាត់ចុះចូលទីអំណាចគឺនឹងមានសង្គ្រាមគាត់ឯងអ្នកបាញ់សម្លាប់យើងនោះសង្គ្រាមគាត់ក៏ចង់និយាយណាយើងអត់មានកម្លាំងទេក៏ប៉ុន្តែយើងមានឆន្ទៈរបស់យើងខ្មែរយើងមានកម្លាំងប្រជាពលរដ្ឋកម្លាំងមហាជនតែជាកម្លាំងមហាជនមហាស្មាក់គាត់នេះគាត់ទីគាត់ដឹកនាំប្រជាពលរដ្ឋប្រជាជនឥណ្ឌាដើម្បីទាមទារយកសេរីភាពពេលនោះគាត់ធ្វើតាមរបៀបអហិង្សាសំប្រេះសកម្មយើងយកច្រឡំបន្តិចយើងមិនមែនអហិង្សាឯងអួយភាវនានៃសមាធិទេណាអត់ទេមហាបកគុណទីគាត់ធ្វើចឹងនេះ
តើទៅអញ្ចឹងអត់មានកម្លាំងទេគេវាយវាយទៅប៉ុន្តែដល់ទៅអត់ដល់ទេនឹងអហិង្សាហើយសកម្មទី1ទី2យើងមិនសហការជាមួយនឹងជនបរទេសជាពីនអានឹងគឺសំខាន់បំផុតយើងអាចធ្វើបានថាប្រជាពលរដ្ឋខ្មែរអាចធ្វើបានថារាល់ថ្ងៃសេដ្ឋកិច្ចយើងងាប់ទៅតាមអីខ្ញុំលើកករណីតូចដូចជាអ្នកចំត្រីនៅព្រៃវែងខ្ញុំជួយទៀតមូលនិធិខ្ញុំជួយឲ្យក្មេងៗបងប្អូននឹងចំត្រីដល់ត្រីភូមិគាត់ដល់ពេលត្រូវចាប់ត្រីនោះទីម្យ៉ាងពួកវាយកត្រីទៅចូលមកវាបញ្ចុះម្លាយត្រីទីផ្សារมันរួចផ្លាច់ដើមទិញចំណីឲ្យត្រីទីផងអានេះវាសុវត្ថិយើងក៏ប៉ុន្តែមកពីខ្មែរយើងខ្វះស្មារតីទៀតយើងត្រូវស្វែងរៀនសកស្រាយថាដើម្បីប្រឆាំងនឹងអាណានិគមយើងឈប់ប្រើពាក្យអន្តរប្រវេសទៅពីព្រោះមិនមែនអន្តរប្រវេសទេគឺនិគមបែបសវណ្ណគាត់ប្រើពាក្យទៅហើយបានគេយកបទប្រកបនិគមពីមកឈៀនពៀនមកយកប្រកយើងមិនមែនអន្តរប្រវេសទេប្រទេសយើងស្មានអីគេមកអន្តរប្រវេសគេមានដីគេចង់បានគេមកយកដូច្នេះឥឡូវអាណានិគម2អាណានិគមជួនផងអាណានិគមចិនផងទល់នឹងមហាអំណាចអាណានិគមទាំងអស់នេះខ្មែរយើងមានកម្លាំង15មាននាក់10មាននាក់ចោះដកគេចេញទៅរាប់មានមិនដល់រាប់តាមមើលយើងបំប្រើរបស់គេទៅរបស់ខ្មែរយើងមានតាស្លាយជាទីផ្សារគេមកមកបន្តិចជួយឪពុកម៉ែជីវិតប្រើជាងទៅជួយយើងទៅទៅយើងក៏ចាប់ទិញរបស់ខ្មែរយើងរបស់ឌីនោះមកដាក់មកដាក់លុបអុកផ្ទះគាត់ពូនគាត់ពូនចៃនោះអានេះយើងជួយលើកជួយគ្នាយើងអានេះការដែលយើងមិនថាការផ្នែកខាងសេដ្ឋកិច្ចមិនថាការពេលពេលទៀតដើម្បីធូលរបស់មួយងាយធូលទេដោយមិនប្រើអពប្រទេសបារាំងធូលម្ដងតែខ្ញុំមកដល់ប្រទេសបារាំងអាឡាំងជីពេគាត់ព្រមមាននីតិគាត់ចង់បដូររបបរបៀបរបបជលនិវត្តដូស៊ីតាំរើសប្រែពេលនោះគាត់ធ្វើប្រឆាំងគេគ្រប់គ្នាគេបារម្ភធូលរបស់ខ្លះហ្នឹងគាត់ធ្វើសំឡាញ់គាត់ណាពេលនោះខ្ញុំនៅធ្វើការនីនឡៃដល់គាត់ធ្វើទៅពួកសានិកាពួកកំហងនឹងប្រឆាំងគាត់វាធ្វើបាតកម្មខែគុតធ្វើក្រៅមកខែគុតធ្វើពួកប្រកម្មអត់មានមេត្រូអត់មានភ្លើងអត់មានអីទាំងអស់ស្ទះទាំងអស់មកខែគុតមានរដ្ឋខែបានទុកមួយទីទីតែរងថ្ងៃនេះទុកអត់មួយទីជាខ្សែពួកនៅទីក្រុងបើយើងអត់ភ្លើងអត់មានជំនាញយើងត្រូវធ្វើការកើតដែរហើយមកខែនោះស្ទះទាំងអស់បានត្រង់ត្រៃអាយុបានយើងមិនត្រូវការភ្លើងនេះត្រង់ខ្មែរយើងធ្វើបានដូចនេះបើខ្មែរទាំងអស់ចង់ព្រោះរបបមួយនាំគ្រៀងកិច្ចកុំទៅធ្វើការយកបច្ចេកទេសទៀនបលិះអីទាំងអស់សូមឲ្យកិច្ចអត់មានតែច្បាំងជាមួយណាបើអត់ទៅធ្វើការសន្សំកងទុកដើម្បីរួមបានតែមួយខែទៅទទួលហើយមិនបាច់ត្រូវការកាភ្លើងឬមួយអ្វីទេអានោះយើងជានិយាយដែរហើយអរពីចប់នេះខ្ញុំចង់សូមអរទាំងអស់គ្នាដោយខ្ញុំនិយាយបញ្ចឹងគឺថាយើងដល់រៀនរួមចុងហើយតើយើងប្រាក់ធ្វើអីទៅធ្វើបាក់ពីខ្ញុំទៅញ៉ាក់ជាមួយអីទាំងអស់គ្នាឬជួយធ្វើបាក់កម្មណាខ្ញុំសូមអរគុណបាទបាទអរគុណលោកប្រធានអឺខ្ញុំសូមអរគុណបងប្អូនដែលបានជួយរំលឹកថាយើងត្រូវតែជួយគ្នាទៅមកអរគុណណាស់មកទីសូមសំដែងនៅខាងផងសូមអរគុណអរគុណដល់បានទីតារលោកតារលោកប្រជគុណក៏លោកបានថាយើងអាចនៅទីតាំងមកក្រាស់កលាបានដូច្នេះសូមអរគុណបណ្ដាអស់ពីការបង្ហាញបាយជូនសូមអរគុណដោយបងឧបការនេះខ្ញុំថាតារអតិជាតិមានតែនិយាយច្រើនហើយបាយឈប់ទេខ្ញុំនិយាយស្ងាត់ស្ងាត់តែពួកគាត់មិនហៅតាមខ្ញុំមិនទៅវិញណាបាទហើយសូមបាទលោកបងប្អូនដែលចូលជួយបាទសូមចាំសូមមើលទៀតបាទចាំមកសូមជួយគាត់ជួយគាត់ចូលបាទគឺត្រូវសហការដូច្នេះថ្ងៃនេះយើងជុំគ្នាបានច្រើនប្រើសមាគមច្រើនសមាគមណាពីព្រោះអញ្ជើញមកបើសិនជាឧបមាថាបងវាគាត់ថាឥឡូវសូមអស់លោកអញ្ជើញមកថ្ងៃ28នាំគ្នាទៅធ្វើបាតកម្មជាមួយខ្ញុំខ្មែរអត់មកទេឲ្យស្គាល់ច្បាស់ខ្មែរបានជាថ្ងៃនេះអញ្ជើញមកពីព្រោះគ្នាដល់ថ្ងៃយើងត្រូវធ្វើអីដើម្បីសហការគ្នានឹងខ្មែរមកដល់យើងសម្រាប់រួមទាំងអស់គ្នានេះថាឥឡូវធ្វើបាតកម្មទៅទាំងអស់គ្នា
คือ practice เราพบเนี่ยเรียกคนนั้นติ๊กเนี่ยมาคือสาขามันรวมๆกับความเรียนรู้มันต้องหารวมๆใจเฉินน้องนั่นเฉินมาโดยฉะนั้นนี่เราจะเทียบกับเทียมอันเมียนเราลงกระดาษปากปูเกียร์ตอนในปีนี้นะมาต้องขอบคุณยังมีสถาบันอยู่ที่เฮ้ยบางคนไม่ต้องนะ
ក្រុមគណៈបករួមធ្វើការជាមួយគ្នាខ្ញុំគ្រាន់តែបានឈានមុខក្នុងការទាមទារតែប៉ុណ្ណោះប៉ុន្តែអ្វីវិញអស់ខ្ញុំអាស្រ័យទៅលើបងប្អូនខ្មែរជាអ្នកសម្រេចពីប្រកបជាតែគឺអាស្រ័យទៅលើបងប្អូនជាប្រកខ្មែរខ្ញុំគ្រាន់តែបានឈានមួយជំហានធ្វើការជាមួយប្រទេសកាណាម៉ាបង្កើតនៅឆ្នាំ2012បង្កើតណាស់ទីទាមទារដាក់ប្តឹងទៅ ICC ទៅសហគមន៍អឺរ៉ុបទៅអង្គការសិទ្ធិមនុស្សខ្ញុំបានជួបនិស័យរណាស់ទីពុទ្ធនីបាទនៅអង្គការសិទ្ធិជាតិបានលើកពីការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសខ្មែរហេតុអីបានរបបសិទ្ធិហេតុអីបានជាត្រូវចាប់គេដាក់គុកប្រតិភិបញ្ញត្តិសកលបាទហេតុអីបានពិបាកណាសារព័ត៌មានសេរីអង្គការអីទីទីណាហេតុអីបាទទាំងអស់នេះគឺជាការរំលោភសិទ្ធិមនុស្សនៅក្នុងរបបខ្មែរណាអញ្ចឹងជំនួយអន្តរជាតិខ្ញុំលើកទៅទៅអន្តរជាតិមានពាក្យបណ្ដឹងបាទខ្ញុំសេចក្តីបណ្ដឹងពីណាហើយមានការឆ្លើយតបពីភាសាបារាំងដាណម៉ាកហើយអង់គ្លេសអូស្ត្រាលីហើយនិងនៅអឺរ៉ុបបាទអានេះគឺជាលទ្ធផលជាខ្ញុំមួយផ្នែកទូទេបាទខ្ញុំមួយផ្នែកហើយបងប្អូនផ្សេងផ្សេងជាគ្រប់គណៈបរិយោបាយដែលជាអ្នកស្នេហាប្រជាធិបតេយ្យជាផងណាខ្ញុំឃើញសប្បាយចិត្តទោះបីជាខ្ញុំហត់ស្ដេចពីគុណព្រះអង្គសុខអូនហើយលោកអង្គជួយវិសទទួលខ្ញុំយុគមិញខ្ញុំមកបាទគេខ្ញុំបានបាទរងចាំរងចាំពេលនេះជាពេលវេលាដ៏មានតម្លៃសម្រាប់បង្ហាញនៅបេះដូងរបស់ខ្ញុំជួយបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅជុំវិញពិភពលោកណាក៏ដូចជានៅទីនេះបាទទីពិសេសសម័យទីរបស់ខ្ញុំប្រដាក់ទេទីចាប់18នេះឲ្យខ្ញុំនេះជាកាត់ទុកជាកាត់ទុក9ឆ្នាំគេតំឡែងហើយបណ្ដោះដំណាក់ទេគេអត់ស្គាល់អត់ចេះអត់ដំឡែងហើយគឺថាវិបត្តិនយោបាយចប់ទេកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលថាគ្រប់ភាគីទាំងអស់មានសិទ្ធិក្នុងការធ្វើនយោបាយហេតុអីបានជារលីគណៈបកប្រុសជាហេតុអីបានជបិតខ្ញុំជាខ្មែរនេះដែរខ្ញុំមានសិទ្ធិធ្វើនយោបាយដែរទេនោះបាទហេតុអីបានជបិតសិទ្ធិខ្ញុំបាទត្រង់ហ្នឹងគឺផ្ទុយទៅនឹងទឹកប្រំពៃក្រុងប៉ារីសខ្ញុំមិនលើកពីការរំលោភអធិបតេយ្យភាពរំលោភឯករាជ្យតែលោកហ៊ុនសែនគាត់ថាគាត់មិនមែនអាយ៉ងបអទេទេប៉ុន្តែគាត់និយាយខ្លួនគាត់គាត់ថាគាត់ជាអាយ៉ងទៀតណាតោះតបយូរ10000នាក់នៅក្នុងខ្មែរអានឹងគឺជារំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយខ្ញុំបាននិយាយតបបាននៅក្នុងសហគមន៍អឺរ៉ុបក្រៅអង្គការអន្តរជាតិដល់អ្នកណានៅប្រទេសដានម៉ាកក៏ដល់ខ្ញុំបានជួបជាមួយនយោបាយគឺខ្ញុំតបបានថាសូមឲ្យខ្មែរណាណាបង្កើតជារដ្ឋាភិបាលនេះទេដើម្បីតបបានខ្ញុំធ្វើដោយច្បាប់ទេខ្ញុំធ្វើដោយសន្តិវិធីទេផ្អែកទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសខ្ញុំអត់មានអាវុធទេហើយគេបង្ខំបង្កើតរឿងប្រឌិតយកអាវុធមកចោលប្រកាន់ថាខ្ញុំនឹងធ្វើរដ្ឋប្រហារខ្ញុំមានណាខ្ញុំមានតែបិញនឹងប្រកោខ្ញុំព្រៀបថោឬគល់7មករាមានទឹកនាំដើម្បីស្បស្ដាយដល់បងប្អូនខ្មែរបានទាំងតែប៉ុណ្្នឹងនេះគឺជាគោលដៅអ្វីដែលខ្ញុំចង់ជួយខ្មែរតាមសមត្ថភាពរបស់ខ្ញុំដែលខ្ញុំបានធ្វើកន្លងមកអញ្ចឹងថ្ងៃនេះអ្វីដែលខ្ញុំបានស្ដាប់ប្រជាជនក៏ដូចជាបងប្អូនទាំងអស់លើកឡើងពីបញ្ហាប្រជាជាតិពីទុកមកពីចប់បានដំណោះស្រាយអញ្ចឹងខ្ញុំមានចំហមួយដែលបង្កើតបានស្ថាប័ននេះទីដែលមានប្រទេសដាណម៉ាកខ្ញុំធ្វើការជាមួយហើយចូលច្បាប់ដូចអស់លោកកណ្ណាកាលណាអសនៈអង្គការសហជីវិតបើកាលណាទីដកនៅទំនេរមានថាបាទអរិបាលមិនតែអស់ច្បាប់ហើយខ្ញុំអរគុណសហគមន៍អឺរ៉ុបនិងអង្គការសហជីវិតនិងការរំលឹកដែលបានដាក់ស្ថានភាពឲ្យមិនទៅធ្វើគាត់របស់ខ្ញុំតែចំពោះការរំលោភសិទ្ធិរបស់ប្រជាខ្មែរខ្ញុំសូមថ្លែងអំណរគុណចំណុចនេះហើយជាចំណុចវិជ្ជមាននិងជាក្តីសង្ឃឹមសម្រាប់បងប្អូនខ្មែរដែលខំតស៊ូបាទសង្ឃឹមបាទនេះហើយជាចំណុចវិជ្ជមានដែលខំបាតកម្មនៅខំត្រៃឲ្យនេះជាចំណុចប៉ុន្តែចំណុចមួយដែលលើកឡើងថារួមគ្នាធ្វើការតែមួយខ្មែរជំនាញខ្មែរតែមួយនេះហើយដែលយើងប្រឈមនៅគណៈអង្គការអង្គការសហជីវិតបានចំណុចចំណុចច្បាស់ហើយគឺថាយើងរួមតាមវិធានណាឥឡូវមានរដ្ឋាភិបាលហ៊ុនសែនហើយនឹងមានរដ្ឋាភិបាលនយោបាយមួយបើសិនជាបងប្អូនខ្មែរទាំងអស់រួមគ្នាបង្កើតនៅវិធានបើសិនជាមិនពេញចិត្តខ្ញុំគឺថាវាចង់រដ្ឋាភិបាលនយោបាយនឹងឲ្យល្អហើយយ៉ាងណាមួយចំហដឹកនាំឲ្យច្បាស់នោះជាទីយកអាសនៈនឹងទៅនេះហើយជាសំឡេងរបស់ខ្មែរហើយយើងនឹងធ្វើការនៅលើអន្តរជាតិពេលនោះអន្តរជាតិយើងត្រាប់យើងហើយប៉ុន្តែបើសិនតែយើងធ្វើការខុសច្រកនោះនឹងមិនមានប្រសិទ្ធភាពទេអានេះខ្ញុំគ្រាន់តែរំលឹកក្រុមចំណិចចំណិចម្លែកទៅនឹងជាគន្លឹះសម្រាប់ផ្នែកបោះស្រាយបាទ
อันนี้จำมามีนอันสักนั้นระบายที่ทุนดาวลูกปูนอมมีนเดือดปูนอมไปบางทางกับปนังบางสมองคุณตาลงมาชอบนะมันจะเข้าเงินชอบตบตบได้บาปเงินเด็กต้องยังต้องคุยมาลูกผู้ชายจะต้องรู้ว่าผู้ชายก็ดำรงความจริงได้ไหมไอ้ตัวเชื่อมันก็ไม่ใช่แบบนั้นเลยครับผมทอดคุณสองสมรุปปองโอนได้เรียนวัดเมียนในปีนี้ช่วงหลังวันนี้ใครใครยี่ปีไอ้เชี่ยเจ็ดใดหรือពីលាននយោបាយបងប្អូនបានកើតខែអស់ហើយកិច្ចប្រឹងប្រែងទីក្រុងប៉ារីសដែលមាននៅឆ្នាំនៅខែនៅថ្ងៃ21ខែតុលាឆ្នាំ1981ហ្នឹង23ដុល្លារបន្ទោបានមានចំបោះឆ្នោតនៅឆ្នាំ1983ហើយមានគណៈបក3ដែលទៅកាន់កាប់ប្រតិកម្មជាបួនយើងទៅមានគំនិតពីហ្នឹងណាមានអេសវិមានគួរតាមសំហើយនឹងមុនណាកាពេលនោះគេយល់ត្រង់ទៅអស់គ្នាអ្នកដែលទៅដឹកនាំប្រទេសទៅថ្ងៃក្រោយគឺគុំសាសនាស្មងគុំថាបែបគាត់តំណាងដោយឆ្លងឆ្លងរដំជានោះឆ្លងចកាប៉ុន្តែឲ្យទម្ងន់ទៅសម្រាប់ជានោះជាប្រធាន SNC ហើយសម្រាប់ជានោះក៏គល់ព្រមទីពីណាបាក់ខ្ញុំសង្កេតទៅឲ្យរដ្ឋាភិបាលទីកន្លែងឥឡូវនេះយើងយល់របស់នេះថាទឹកប្រងទីក្រុងប៉ារីសហ្នឹងវាអត់ដាក់ទេពីព្រោះមកតាមរណាមីតែសំឡងឲ្យកាតាជីវិតក្នុងក្រៅនេះទៅធ្វើរបាយការណ៍វល់ទីឆ្នាំបន្ទាប់មកទៀតចុងក្រោយនេះចាក់ភាពអឺរ៉ុបក្តីសហរដ្ឋអាមេរិកក្តីអូស្ត្រាលីក្តីគេកោតទោសលោកហ៊ុនសែនថាជាអ្នកបំផ្លាញលទ្ធិជាតិសកលនៅក្នុងខ្មែរហើយយើងកុំច្រឡំថាគាត់ទៅអាមេរិកក្តីអង្គការសហជាតិហ្នឹងហើយមកអឺរ៉ុបនេះក្តីមិនមែនជាកន្លែងដែលគេទទួលស្គាល់គាត់ទេជាបោះឆ្នោតតន្ត្រីឬជារដ្ឋាភិបាលស្គាល់ដែរតែនេះរឿងនេះគេមកនិយាយរឿងមួយផ្សេងវៃបើលោកហ៊ុនសែនគាត់ខិតខំខាងទៅជាប្រដ្ឋថ្មីនៅក្នុងពិការទៀតថាប៉ុន្តែនឹងគេទទួលស្គាល់គាត់ជាប្រមុខនៃរដ្ឋាភិបាលទីនោះទៀតសប្តាហ៍នេះនៅក្នុងគោលការណ៍នេះដែរគឺឃើញថាបងប្អូនខ្មែរត្រូវតែគោរពអតិក្រមព្រៀងរបស់គ្នាអតិក្រមព្រៀងសំខាន់បំផុតគឺនៅក្នុងគំនិតសាសនាជាតិហើយរៀបចំបោះឆ្នោតដោយសារីត្រឹមត្រូវពហុបកមិនថាណាស់ឡើយនឹងដូច្នេះជាបត់ស្ទាត់ចောင်းអ្នកណាមួយទេលោកកាន់ថាបាននិយាយថាអត់យកមកណាធ្វើទៅត្រូវឥឡូវនេះអន្តរជាតិមួយចំនួនគេមិនអាចអានេះខ្ញុំយល់ថាគេមិនអាចទៅរៀបចំដូចឆ្នាំ1991នេះមកវិញទេពីព្រោះអីពីព្រោះនឹងដល់ខ្មែរសប្តាហ៍នេះវាអត់មានមនុស្សថាមួយថ្ងៃមកប៉ុណ្ណេះនេះវាអត់មានមនុស្សលហេតុថាបាត់បាយចាក់សម្រាប់គ្នាតាមផ្លូវទេមួយពីរហាក់ដូចមរកគឺមានបញ្ហាចម្បងនៅប្រទេសផ្សេងផ្សេងទៀតនៅតំបន់ពិភពលោកយើងហើយនេះជាជំរុញឲ្យយើងនឹងចោះចាស់គ្នាចឹងហើយបានជាគេដាក់ទនកម្មរហ៊ុនសែនជំរុញគាត់ឲ្យមកចោះចាស់គ្នាឥឡូវ
បារម្ភរបស់គេនៅកន្លែងណាចាចាជាយល់ថាបើសិនណាជាអត់លោកហ៊ុនសែនទៅតើមានផ្នែកណាអាចទៅគង់ថាទេពីព្រោះគេមិនចង់ទៅប្រទេសនោះទៅជាអាណាចក្រដែរដូចនៅប្រទេសផ្សេងៗទៀតដែលគេធ្លាប់កត់ខំយករបបជាតិតៃនឹងទៅអភិវឌ្ឍទៅបន្តដែរពីមើលទៅឃើញថាយើងបាត់មានលក្ខធៀបនឹងប្រើប្រាស់លក្ខធៀបតៃនឹងទៅទីយើងនៅតែឈ្លោះមានវិជ័យទៀតកណ្ដាលគ្នាណាមិនព្រមមិនព្រមគោរពអតីតយើងនិយាយហ្នឹងបើយើងអត់មាននឹងធ្វើទៅតាមអាចិច្ចប្រំព្រៀងនឹងបញ្ហាខ្មែរចង់បានជួយយើងគេគំរងយើងគេឲ្យយើងធ្វើក៏បតែយើងនេះឯងអ្នកតាក្នុងស្រុកគេឲ្យតែអ្នកតាទៅបានជាទីមកអបរំពីបានណាហើយយើងនាំគ្នាជួយគ្នាទៅទុកបរទេសថាបរទេសមិនខ្លាយជាជំនួយជនខ្លួនចិត្តអានឹងយើងចំពោះខ្ញុំមិនត្រូវយកអានឹងមកមុខចឹងទេហើយជួបខ្លួនយើងវិញជួបខ្លួនយើងវិញហើយយើងត្រូវតែគោរពការសាស្ត្រាជាតិនេះមកហើយត្រូវចាប់ផ្ដើមជួយយើងទៅអធិហោយើងសប្ដាហ៍នេះម្នាក់នាំគ្នាទៅការពារកិច្ចប្រំពៃទីក្រុងបារីរបស់គ្នាហើយបងប្អូនរបស់គ្នាបានសង្កេតឃើញថាយើងនៅតែទៅតែរៀងខ្លួនណាណែក៏មកពីនេះមកពីនោះសូមបីជាយើងតែអ្នកថាគំរូអានេះដែរយើងនិយាយគ្នាដូច្នេះអង្គការជាតិគេមើលទៅឃើញថាយើងនឹងវាកម្មពុទ្ធដូចជាពួកខ្ញុំយើងតែធ្វើបាត់កម្មនឹងគឺមិនមែនទៅចោលគ្នាទៅវិញទៅមកទេគឺយើងសុំឲ្យគ្រប់កិច្ចប្រពៃនឹងហើយសុំឲ្យថាគុំរកនឹងដាក់ទនកម្មជាថាបងពីព្រោះលោកហ៊ុនសែនគាត់នៅតែរឹងទៅទៅជាប្រាប់គាត់ថាត្រូវតែគ្រប់កិច្ចប្រពៃរបស់នោះត្រូវទៅជាពិធោះចំពោះគណៈបកទាំងអស់គូយើងមិនធ្វើនឹងមានគណៈបកមួយទេគឺជំនិតបងប្អូនខ្មែរមួយនេះក៏ហើយអស់លោកនឹងចង់បាក់ទៅចូលរួមបោះឆ្នោតតាមត្រឹមត្រូវគេអាចទីបសំណាក់ជឿនិយាយទៅទៀតគេនឹងបញ្ជូនយកចេញការគេឲ្យទៅជួយគ្រប់គ្រងមើលរួមក្តីគឺយើងដែលនឹងថាតាំងមួយជាអ្នកជាតិតៃនឹងហើយយើងរកប្រព័ន្ធជាគម្រោងមួយអាចថាគុំនេះដែរបាទតែយើងជួបបាត់កម្មរបស់តងទៅជាឆ្លើយមកហើយចុងក្រោយនេះយើងឃើញទាំងអស់គ្នាហើយលោកអ៊ីម៉ានុយ៉ែលម៉ាក់ក្រុងបានសរសេរប្រវត្តិរបស់ខ្លួនឆៃតាមរយៈហើយអភិយខ្មែរហ្នឹងនៅប៉ារីហ្នឹងគេថាស្នើទៅលោកហ៊ុនសែនថាគេនឹងជួយតាមលទ្ធិប្រជាធិបតេយ្យនៅក្នុងខ្មែរបើមិនណាជាលោកអញ្ចឹងសពីអូខេអញ្ចឹងមកគេចង់ជួយទៅបានផ្សេងទៅដែរថាគេសូមឲ្យលោកហ៊ុនសែននេះទៅរកពេជ្រប្រលៀមទីក្រុងប៉ារីសហើយទៅតាមអាជីវកម្មទីណាទៅដូច្នេះគេអត់មានទេសតោះបានតែគេដាក់ទៅកាប់ព្រោះលោកហ៊ុនសែនជាណាយើងមិនដល់ទៅហាន់ខោគាត់ទីគាត់មកបន្ទុនអេយ៉ាបាទគាត់ប្រកាន់គាត់ឈ្នះព្រោះគេរកសុំអចោទីគាត់ខ្ញុំយើងត្រូវតែសហការគ្នាឲ្យបានយ៉ាងតែជាប្រកាន់យើងណាគុំទៅទីនេះហើយត្រូវចាក់ខ្លួនយើងទៅថាគុំយកផ្នែកណាជាសត្រូវហើយយើងថាការគ្នាបានហើយទៀតធំធំដូចជាចំនួនដែលធ្វើឲ្យបងប្អូនយើងខ្លាចហ្នឹងណាហើយយើងជិះគ្នាទៅប្រាប់បានដែរថាដូចជាបកវត្តាជុណាស្មៃបកវត្តរបស់ទេនេះបកវត្តតែតែទេហើយគឺតែបួនជាថាជាលក្ខបាទតែ
បាទតែជន់ក៏ជឿទុកបុកម្រេចនេះយើងនៅក្នុងក្រុមហ៊ុនហិតខ្លាំងតទៅទៀតណាហើយថាគុំអត់ដាក់ជឿជាមានស្គាល់ទៅទីជាជួយទៀតដល់ជួយទៀតបាក់បាត់បាត់ថ្ងៃនោះទីអត់មានពីជាតែទីទេទៅទេសុំចប់មកគឺបាទបាទខ្ញុំសូមជម្រាបខ្ញុំសូមអរគុណព្រោះមកកម្មវិធីកិច្ចជួយដល់បងប្អូនទាំងអស់គ្នាបាទកម្មអរណាស់បាទមុនអរឡើងមកដល់ទៀតនៅជាខ្លីមកទីខ្ញុំសូមមកជាមកទីចុះទទួលមានណាបាទបាទទីកន្លែងខ្ញុំមិនមានទីកន្លែងបាទបាទមកជួយខ្ញុំទៅខាងខាងទីតាំងបាទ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 
ម្លាយទៅផងទេបាទខ្ញុំមកបាញ់សុំលោកសែនថតបាទតិចទៅណែពេលវេលាមកផ្លៃទៅហើយឥឡូវនេះខ្ញុំកាប់ទៅកាប់មកអ្នកនេះគឺខ្លាំងជាថ្មប៉ុន្តែគាត់ចង់តែឲ្យខ្មែរយើងដឹងពីសត្រូវពិតរបស់ខ្មែរក្នុងណាទីលើកតែយួនខ្មែរយួនយួនបាទយួនយើងឲ្យយើងទៅចោះចាមិនយកខ្មែរណាគឺត្រូវលោកហ៊ុនសែនមកបាក់បែកចែកច្បាស់លាស់របស់គាត់ទេណាខ្ញុំជាអាចជាថាដូច្នេះលោកហ៊ុនសែនមិនមែនជាអ្នកនយោបាយទេលោកហ៊ុនសែនជាអ្នកអនុវត្តផែនការនយោបាយរបស់ទីក្រុងហាណូយបាទដូច្នេះបើសិនជាយើងនៅតែប្រាទៀតអន្តរជាតិលេខតើនឹងការសន្តិភាពចរចាពីអាណត្តិយ៉ាងជួបចំសូមប្រាប់ពីអាណត្តិយ៉ាងជួបយុទ្ធសាស្ត្ររបស់ជួនគេយកទឹកដីទីមួយមួយពី50ឆ្នាំដល់60ឆ្នាំឥឡូវគិតបាន10ផុតផុតកំណត់ហ្នឹងណាគេហៅថាដំណើរចរទៅមុខទៅអស់មកក្រោយហ្នឹងបាទដូច្នេះបើយើងយកពាក្យសាសនាជាតិសាសនាហើយធៀបសម្ផស្នួនជាសាសនាលើកលែងតូចពីព្រះមហាក្សត្រសម្ដេចនរោត្តមជាទីត្រីកុកចាំថ្ងៃមកបាទជំរុញអ្នកតស៊ូបូជាជីវិតដើម្បីបាន28ដុល្លារគឺមិនមែនដោយវិធីរៀងដៃទេបាទការផ្សាយចលនាផ្សាយជាទីនៃជាដៃមានសម្ដេចនរោត្តមជានោះមានលោកតាសឹងសានមានប៉ុលពតនៃក្រុមខែកុំនេះភ្នាក់រលឹកបាទ3ក្រុមហ្នឹងវាយយួនផ្លាប់មកថ្ងៃ300បាត400បាតសាក់3យូសាក់រោ400ហ្នឹងហើយប្រាប់ខ្ញុំបាត់ងប់3 400បាតមួយថ្ងៃពេញមកទៅបាត់កងពួកខ្វាយហើយព្រឹកលោកបាញ់ពួកទៀតក្នុងបាញ់នោះដូច្នេះយូនមានបាត់ធ្ងន់ធ្ងរត្រូវតែបង្កើតឲ្យមានការចរចាបាទអារឿងរុស្ស៊ីអស់សេដ្ឋកិច្ចជួយយូនវាជារឿងមួយផ្សេងទេបាទដូច្នេះតម្រង់មានថ្ងៃ23ដុល្លារឆ្នាំ1991ជាគេមូលអស់ជាសម្បត្តិកំណើតដូចលោកមានសាក់លោកមួយនោះមានប្រសាហើយអាចគេក៏ជាសម្បត្តិសម្បត្តិរបស់អតញ្ញាណរបស់ខ្មែរជឿគ្មានពេលស្លាប់ទេជាយុគអំបាញ់រាប់លានឆ្នាំជាអមតៈនៅជាមួយប្រជាជាតិខ្មែរបាទហើយក៏រដ្ឋាភិបាលមួយណាក៏ដោយគឺគេត្រូវអនុវត្តមិនគោរពរដ្ឋឲ្យអនុវត្តទៀតមិនត្រឹមតែគោរពក្នុងអតញ្ញាណគោរពតែអនុវត្តទៅតាមកិច្ចព្រមព្រៀងប្រជាជាតិចែកគឺសម្រាប់ប្រជាជាតិខ្មែរមិនមែនសម្រាប់រដ្ឋាភិបាលណាមួយទេអ្នកណាក៏ដោយឈ្មោះកតាមរដ្ឋាភិបាលត្រូវយកកិច្ចព្រមព្រៀងមកអនុវត្តជូនប្រជាជាតិខ្មែរពីព្រោះរដ្ឋាភិបាលនោះបានជាប់ស្នើដោយសារឆន្ទៈរបស់ប្រជារដ្ឋខ្មែរតែបើរដ្ឋាភិបាលនោះគឺផ្ទុយពីឆន្ទៈរបស់ប្រជារដ្ឋខ្មែរផ្ទុយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះសិទ្ធិរបស់ប្រជាប្រដ្ឋអាចមានសិទ្ធិទៅធ្វើអីគ្រប់បែបយ៉ាងពីព្រោះប្រជាប្រដ្ឋខ្មែរជាម្ចាស់ប្រទេសដែលយើងនៅក្នុងប្រទេសជាសត្វដៃអន្តរជាតិប្រជាជាតិម្ចាស់ប្រទេសវិជាប្រជាជាតិធំដូច្នេះទៅស្នាអនាគតប្រទេសកម្ពុជាគឺប្រជាប្រដ្ឋខ្មែរក្នុងក្រៅប្រទេសជាអ្នកសម្រាប់នៅក្នុងអនាគតពិបាកបើយើងនៅចូលបោះឆ្នោតចរចាលេខតើសាសនាជាតិរបៀបហ្នឹងណាពីអនាគតយ៉ាងយូរបាទឥឡូវនេះយួននៅក្នុងទឹកនេះខ្ញុំមិនប្រាប់ពីអតតបញ្ញាទេអាណានិគមមួយជួននិគមជនជួននៅក្នុងទឹកឡើងលើកោបឥឡូវចាំអតញ្ញាណបានខ្មែរអាចទៅបោះឆ្នោតជំនួសទីក្រុងខ្មែរបានទៀតបើយើងបោះចាំយូរអាណត្តិទៀតយ៉ាងយូរពីអាណត្តិយ៉ាងខាងអាណត្តិទៀតវាស្នាកម្ពុជាប្រសិនបោះឆ្នោតទៀតចរចាទៀតនេះណាมันคล้ายពីខុសពីពីមេនៅក្នុងតំបន់ផ្សេងទេតតវត្តទី21ទីស្លង់ប្រទេសមួយដល់មិនប្រែចំណងបាទអស់លោកយកទៅចាំណាកុំឲ្យជឿខ្ញុំថាយកទៅចាំណាចុះបាទដូច្នេះយើងទៅយើងខ្ញុំកសាងបងប្អូនទាំងអស់ចូលគិតពិចារណាទៅហើយវាស្នាដូចជាបាក់អន្តរជាតិបាក់អន្តរជាតិគេស្ទាបដើម្បីជំរុញឲ្យយើងក្រៅពីចរចាណាក្រៅពីបោះឆ្នោតដោយសេរីត្រឹមត្រូវបង្ហាញមានទៅលើប្រព័ន្ធអន្តរជាតិអស់លោកខ្ញុំលើកលែងឆ្នាំ1993ដែលមានវត្តមានរដ្ឋក្នុងនោះបន្ទាប់ពី93មកមានទេត្រឹមត្រូវយុតិធម៌ប៉ុន្តែអ្នកចាញ់គេមិនត្រូវចាញ់ពួកគឺទីតួមកទៀតប្រជាជនក៏មិនសម្លាប់យើងហើយអ្នកឈ្នះមិនប្រងមិនហ៊ានចូលមិនហ៊ានលះបង់ទេប្រជាប្រដ្ឋអ្នកបង់ដាក់ឆ្កែគោក្របីលោកអស់ហើយតែជីវិតរបស់គាត់ចង់ក្រោយនេះលោកដើម្បីជាតិប៉ុន្តែយើងអត់ទទួលបាទចំណុចហ្នឹងដូច្នេះទៅតែអន្តរជាតិដូចផងចឹងមិនថានេះឯងសម្រាប់បនខោឲ្យស្មាត់ខាងនេះអត់ទេច្បាប់ផងពីលេខ3បានអីឆានហ្នឹងច្បាប់អន្តរជាតិដូចនេះចរចាបោះឆ្នោតចរចាបោះឆ្នោតអ្នកណាបានទៅដល់លោកថ្ងៃដល់ទៅជួបថាគំរពចរចាបោះឆ្នោតលោកលោកបងមកទីឡើងចរចាលោកបោះឆ្នោតគេមិនអាចឲ្យយើងទៅកាត់វត្តជាមួយអាស្មាឆានបានទេពីនេះបាទឯបាត់អន្តរជាតិរុស្ស៊ីដែរបាទដូច្នេះវាស្នាអនាគតរបស់ប្រទេសខ្មែរយើង
ឺថាទៅលើប្រជាប្រដ្ឋក្នុងប្រទេសនិងក្រៅប្រទេសបាទសូមអរគុណបាទចំចោលបាទលោកថាគ្រូអររបស់លោកលោកស្រីហើយយល់ឃើញមិនហើយជាជាស្រីជាចង់ធ្វើមិនអានឹងរឿងរបស់លោកទេអស្មាមានសិទ្ធិតាមខត់ណាទេអត់ទេតាមខត់ក៏តាមបានដែរបាទបានចង់បានព្រះមហាសាមគ្គីមួយឲ្យធំបបាងមហាសាមគ្គីមួយឲ្យធំដូចថាសង្ឃឹមខ្លះទេមិនមែនសុំ 100% ទេព្រោះកម្លាំងឯងជាពេលរំលោភមកលើយើងនោះខ្លាំងណាស់ទៅហើយព្រោះបើយើងបានមហាសាមគ្គីមួយធំដូចកក់ក្តៅថាជាប្រឹងតទៅទៀតបើសាមគ្គីនឹងបែកនេះទីអានឹងដូចជាសំខាន់ផ្សាយបើថាត្រូវធ្វើពីសាមទីសាមថយបិទសាមសាមក៏ទៅអស់ហើយទោះបីទៅបរាណបានចូលមកឃើញពួករៀនស្បងអស់ទៅថាទៅអស់ដែរបន្តែអត្មាសូមជម្រាបចេះថាបើយើងធ្វើសាមគ្គីមហាសាមគ្គីនេះបានត្រូវមករួមមហាសាមគ្គីនេះបើយើងមករួមមហាសាមគ្គីមិនបានលោកធ្វើតាមយោបល់រៀងរៀងខ្លួនអានឹងយោបល់របស់លោកហើយធ្វើរបស់លោកលោកធ្វើទៅប្រកុំជេរគ្នាណាកុំជេរគ្នាកុំមូលប្រកាច់គ្នាលោកណាចង់ធ្វើអីគឺមកលោកទៅព្រោះវាបានមកធ្វើខ្ញុំទៅកុំជេរកុំមូលប្រកាច់ក្នុងសកលថានេះចេះខ្ញុំចុះបើថាប៉ុណ្ណឹងនៅនៅរបបបានបាទបន្តមិនល្អទៅបន្តទៀតតែបើថាយើងធ្វើហើយហើយរបស់យើងទៅទៅអនុធ្វើទៅអនុទៅអានឹងស្លាប់ចិត្តដល់ហើយចិត្តដល់ឆាប់តែយើងហើយបើមិននេះតាមយោបល់អាត្មាប្រាប់អាត្មាជាជាបុលមកក៏មិនប្រាប់ទេដល់អង្គធំនេះព្រោះចិត្តដល់អង្គធំទៅហើយបាទមកបុលជាមកអត់ដល់នោះមិនអោយអង្គធំនៅទុកនឹងចោះណាបន្តបើសិនណាជាលោកធ្វើបានជាបាទសូមកុំជេរនេះណាធ្វើតាមយោបល់របស់លោកចុះកុំជេរពួកលោកក្រុមនោះលោកចង់តបបានឲ្យធ្វើកម្រើងតែចង់ធ្វើឲ្យធ្វើរបស់លោកទៅកុំជេរបាក់ទៀតកុំប្រកាច់បាក់ទៀតមកពីបានមកច្រើនបើកាលណាលោកប្រមូលបានច្រើនច្រើនទៅថ្ងៃក្រោយគេថារបស់លោកទៅពួករណាគេមិនចូលអាចវិញមកចូលទៅវិញបើបើកាលណាជេរគ្នាទៀតអត់មានបានទេចាប់ថាហើយអរគុណជាអភ័យមិនទៅចប់បាននឹងនិយាយទៅខ្ញុំអរគុណខ្ញុំគោរពដល់លោកវិញទីប្រាំខ្ញុំមកចូលនិយាយទៅបានខ្លាំងនិយាយយកមកចាំអ្នកជាតានិយាយដែរខ្ញុំចាំហើយចាំទៀតនៅមុខហ្នឹងណាលុយទី4លុយទី4សម្រាប់ឯងយល់ចាតើនៅឯងដៃខ្លាំងខ្លាំងបានថាឯងខ្លាំងទៀតបងណាកណាសូមមកទៅវិញនិយាយទៅលើមួយម៉ាននេះនិយាយតិចតួចទេបន្តែខ្ញុំចាប់អារម្មណ៍ពីរឿងទីសម្ដីរបស់លោកថ្ងៃយើងរត់មកដល់ឥឡូវខ្ញុំឃើញតែថាហាក់ការអត់មានទៅរួមដល់ចិត្តស្មោះណាគឺទៅរោមានតែពុទ្ធិកាយសម្មាធិមហាសម្មាធិណាគឺមកដល់ចិត្តមកដល់ចិត្តមិនមែនមកតែហាត់ការគ្រាន់តែប្រពន្ធមកធ្វើតែបកកម្មទាំងអស់គ្នាហ្នឹងគេហៅថារួមរួមទេមកដល់ចិត្តហើយរៀបចំនៅគណៈកម្មការច្បាស់លាស់ជាមួយគ្នាធ្វើការជាមួយគ្នាមកទាំងចិត្តទាំងខ្លៅមកដល់មកអានឹងបានចាប់តាមមានការរួមរំពឹកប្រកបហើយតាមទីមកតាមនឹងឯងបាទហើយសូមជាគ្នាគឺថាស្មារតីយើងទៅក្នុងត្រកហើយខ្មែរយើងកើតត្រកមានការរលាយជាតិដូចដូចគ្នាបហៈបហេគ្នាហើយបញ្ហារបស់ខ្មែរគឺមានតែខ្មែរទេដែលជាអ្នកតស្រាខ្ញុំខ្លួនឯងមិនដែលជឿថា
អន្តរជាតិគេមកដោះស្រាយជំនួសយើងទេទោះបីជាមហាអំណាចណាក៏ដោយគេជួយយើងគេរកដំណោះស្រាយឲ្យយើងគេប្រគល់23ដុល្លារឲ្យយើងអានោះជាអត្តសញ្ញាណរបស់យើងដូចជាកូនកណ្ដាលខាចឹងគឺខុសទៀតយកមកដាក់គឺអត់តែឆ្លោះទៅណាហ្នឹងយើងមិនចង់ថប់ក្នុងនោះប្រពន្ធចាញ់មកថាខ្លាំងយើងតែជឿទេយើងមិនជឿទេព្រោះយើងមើលតែអ្នកខាងប្រមាណគោលការណ៍របស់23ដុល្លារហ្នឹងគឺអត់មានត្រង់ណាតែអនុបត្តិទេព្រោះនឹងតែមានសុពលភាពរហូតអញ្ចឹងហើយសុពលភាពនេះលោកថាអង្គការជួយយើងទេបាទខ្ញុំមិនបានថាគេមិនជួយទេខ្ញុំថាគេជួយក៏ប៉ុន្តែខ្ញុំអត់ជឿថាអន្តរជាតិស្រោចស្រង់បញ្ហាខ្មែរមុនខ្មែរទេឬស្រោចស្រង់ខ្លួនឯងទេដូច្នេះហើយខ្មែរនឹងត្រូវស្រុកហើយខ្មែរនឹងត្រូវស្រុករួមគ្នាដោះស្រាយបានចេញរួចបើអន្តរជាតិពីជួយពីត្រង់តែប្រាំថានេះគឺជាគេណាណាទៅតាមគេហើយបន្តឡើងណាយើងធ្វើតាមមានមួយចំណែកដែរហ៎តែអយុត្តិតែអត់ទាន់23ដុល្លារហ្នឹងហើយយើងមកធ្វើជាកម្មសិទ្ធិរបស់យើងដើម្បីដោះស្រាយអញ្ចឹងបានថាយើងចង់ធ្វើការផ្លាស់ប្ដូរផ្លាស់ប្ដូរបែបបរិវត្តពួកខ្ញុំមិនខ្ញុំមិនយល់ច្រឡំទេខ្ញុំថាបលីមានន័យថាធ្វើការផ្លាស់ប្ដូរផ្លាស់ប្ដូរផ្នែកចំណិតរបស់ជីវរៈណាយើងនៅក្នុងអត់មកខាងក្រៅមានតែក្នុងខាងក្រៅទេគឺជាពីរនឹងរូបរងគ្នាដោះស្រាយបញ្ហាខ្មែររបស់ខ្មែរពឹងលើអង្គរជាតិទីជួយយើងដែរមិនមែនគេមិនជួយទេប៉ុន្តែទីជួយបានព្រមលទ្ធភាពរបស់គេបើយើងមិនជួយខ្លួនយើងផងឲ្យជួយយើងតែម៉េចអានោះអញ្ចឹងដែរអញ្ចឹងបានថារហូតមកដល់ថ្ងៃណាមួយតែយើងត្រូវរើសគ្នាឲ្យក្នុងខាងក្រៅនេះបើអត់មានតែព្រមសហការទេរូបរងគ្នាដើម្បីរងរងឯតាមមហាសាមគ្គីដូចព្រះអង្គគ្រូមានសំនិកាអញ្ចឹងបានអានឹងមកហើយបានអន្តរជាតិថាជីខ្មែរណាមិនមែនស្លាប់តែងាយងាយទេណាសាមគ្គីមិនមានណាមានតែក្នុងខាងក្រៅដល់មានតែក្នុងខាងក្រៅទៅយកទៅយកហ្នឹងឯងយកមកដាក់លើតុប្រាប់ថាហ៊ុនសែនខ្មែរនៅក្នុងខ្មែរនៅក្រៅគេត្រូវការផ្លាស់ប្ដូរគេអត់ត្រូវការខ្លួនទៀតទេដូច្នេះគេត្រូវតែធ្វើតាមកាន់ចិត្តរបស់ខ្មែរទាំងក្រៅទាំងក្នុងមហាសាមគ្គីជាតិធ្វើបដិវត្តន៍ដំបូងណាព្រោះសក្តានុពលតាមនៃការបោះឆ្នោតទៅមិនរួចទេបើយើងទៅខាងក្រៅខាងក្នុងរួមគ្នាបានហើយយើងទាមទារឲ្យគេមិនមែនដកអសនៈទេគឺថាគេជួបព្រោះតាមច្បាប់អង្គការសហវិជ្ជាជីវៈមានទឹកដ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 កសមាជិកប្រកបទេគឺប្រន្តជួត្រឹមតែជួនឹងមានសទ្ធិយើងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីនឹងរៀបចំរដ្ឋាភិបាលដូចជាដកមិនមែនដកគឺជួបាទទំនៀមតែប្រនិមមកទៅអរគុណ